បាទសូមជម្រាបសួរប្រិមិត្ត Facebook ជាទីមេត្រីថ្ងៃនេះខ្ញុំបាទសូណារ៉ូមានកិត្តិយសសូមបង្ហាញមុខជាថ្មីម្ដងទៀតនៅក្នុងកម្មវិធី Talk Show Live បាទហើយភ្ញៀវរបស់ខ្ញុំថ្ងៃនេះគឺប្អូនរាជបុត្រសូរកាយបាទរាជបុត្រសូរកាយហើយជាបឋមគឺថាសូមអញ្ជើញបងប្អូនជួយshare ទៅបាទបាទអូលោកសុវិជ័យគាត់ hello សូមលោកជួយ share ទៅផងបាទប្រធានបទថ្ងៃនេះយើងនិយាយអំពីជុំវិញគម្រោងបាតកម្មបាទតើជួបខ្ញុំជាមួយនឹងប្អូនរាជបុត្រគឺថាមានគម្រោងទៀតហើយគម្រោងបាតកម្មទៀតបាទហើយគម្រោងលើកនេះធំបងប្អូនធំមែនតើអញ្ចឹងហើយសូមបងប្អូនជួយ share ជា share ទៅឲ្យបងប្អូនខ្មែរទូទាំងសកលលោកបានដឹងបានឮអំពីគម្រោងនៃការធ្វើមហាបាតកម្មប្រឆាំងទូតចិនទូទាំងសកលលោកបងប្អូនទូទាំងសកលលោកហើយម្ដងនេះមិនមែនមានគ្នាតែ30-40នាក់ពីមុនយើងគ្រាន់តែធ្វើដើម្បីកម្ដៅសាច់ដុំគ្រាន់តែជាការព្រមៀននេះមុនបោះឆ្នោតយើងព្រមៀនពីព្រោះយើងអត់ចង់ធ្វើអីយើងអត់ចង់ចេញមកអមិត្តទេយើងគោរពប្រជាជាតិចិនយើងគោរពរដ្ឋាភិបាលចិនយើងអត់ចង់មានអរិភាពជាមួយនឹងចិនទេបាទក៏ប៉ុន្តែចិនវិញទេដែលតែកំភ្លៀងសង្គ្រោះជាតិហើយតែម្ដងទៀតរហូតដល់គេសម្លាប់សង្គមជាតិហើយចិនបែរជាសើចក្អាកក្អាយគ្រប់គ្រងហ៊ុនសែនយ៉ាងងងើលអញ្ចឹងម្ដងនេះចាប់ផ្ដើមមានទទួលផលកម្មហើយបាទគ្មានអ្វីធ្វើដែលវាមានទទួលផលកម្មទេអញ្ចឹងបើចិនហ៊ានប្រមាថប្រជាជាតិខ្មែរយើងតាមរយៈការគ្រប់គ្រងវិធានការរបស់ហ៊ុនសែនក្នុងការចាប់លោកប្រធានសំរងស៊ីចាប់លោកកឹមសុខារួចហើយរំលាយគណៈបកសង្គ្រោះជាតិហើយចុងក្រោយនេះហ៊ានរុញរហូតដល់ការរៀងរុញរហូតដល់ការធ្វើកាក់បោះឆ្នោតដោយគ្មានសង្គ្រោះជាតិទៅទៀតក៏ក្លឿនយល់មែនតែនប៉ុន្តែអារឿងនេះល្អវិញទេបងប្អូនល្អវិញដូចខ្ញុំជម្រាបចឹងការបោះឆ្នោតដែលរំលាយសង្គ្រោះជាតិដូចលោកសំរងស៊ីថារំលាយខ្លួនឯងចឹងបាទចឹងថ្ងៃនេះខ្ញុំសូមអញ្ជើញបងប្អូនជួយ share ដើម្បីយើងខ្ញុំសូមមើលបងប្អូនរិទ្ធិបុត្រចូលមកនៅសុជាតឹមបាទអត់តាន់ឃើញមកទេអញ្ចឹងខ្ញុំសូមបន្តបន្តិចទៀតដើម្បីជម្រាបឲ្យបងប្អូនយល់ថាយើងអត់មានចង់វាយលុកចិននេះតែចិនបង្ខំចិត្តយើងត្រូវការពីខ្លួននេះគឺជាការការពីខ្លួនបាទជម្រាបសួរលោកម៉ងសារ៉ាតបាទយើងត្រូវការពារខ្លួនពីព្រោះចិនគ្រប់គ្រងគ្រប់វិធានការសម្លាប់សង្គ្រោះជាតិឥឡូវនេះហ៊ុនសែនបោះឆ្នោតយ៉ាងងងើលមកពិភពលោកបងប្អូនមកពិភពលោកគ្រប់ប្រទេសទាំងអស់ឥឡូវចេញមកទៅណាប្រទេសស៊ុយអែតទៅណាប្រទេសអីទៀតហើយគឺថាប្រឆាំងមិនគ្រប់គ្រងដាច់ខាតលទ្ធផលនៃការបោះឆ្នោតនឹងនិយាយរួមគឺប្រទេសសេរីទាំងអស់អត់មានមួយសោះមកគ្រប់ក៏គ្មានប្រទេសជប៉ុនដែលធ្លាប់ថាមាននយោបាយកណ្ដាលកំងនេះអត់មានគ្រប់គ្រងអីតតែសោះអញ្ចឹងហ៊ុនសែនកំពុងតែឯកោអាណាថោមែនទែនហ្នឹងបាទបាទសុជាតឹមគាត់មកហើយចាំបើខ្ញុំអញ្ជើញគាត់ចូលបាទបាទអែតអូនសុជាចូលយើងចង់ឲ្យបងប្អូនខ្មែរយើងបាទដឹងអំពីគម្រោងថ្មីបាតកម្មទូទាំងពិភពលោកបងប្អូនបាទទូទាំងពិភពលោកអឺសុជាបាទជម្រាបសួរលោកពូបាទបាទបន្តពីបាយគ្នាមហាទិត្យអីបាទហ្នឹងហើយពួកយើងធ្វើសកម្មភាពរហូតខ្ញុំពេញចិត្តណាស់ឃើញបងទិញសម្បត្តិយន្តហោះធ្វើសកម្មភាពក្លាហានមុនគេតាំងពីមិនទាន់មានច្បាប់ស្រួលបួផងហូនបងហ៊ានស្ម័គ្រចិត្តទៅចូលរួមបាតកម្មប្រឆាំងនឹងស្ថានទូតចិនមុនគេក្នុងចំណោមឈ្មោះដែលមុនគេលោកសូវិជ័យទី2គឺបងណាមកទី3មកដល់ខ្ញុំហើយបន្តមកយើងមានអ្នកស្ម័គ្រចិត្តអ្នកក្លាហានហើយអស់ចាស់បាតកម្មនឹងដំបូងគម្រោងនៅ4 10អ្នកឡើងដល់36អ្នករួចហើយមានតំណាងគ្រប់រដ្ឋទៀតបងប្អូនមកពី Philadelphia Pennsylvania Ohio មកពី New York មកពីស្អី
Maryland Virginia North Carolina អូមានច្រើនអញ្ចឹងមកថាម្នាក់ម្នាក់តំណាងឲ្យរដ្ឋមួយអញ្ចឹងតែអានឹងគ្រាន់តែជាកំដៅសាច់ដុំឯងគ្រាន់តែជាការប្រមានចិនមុនបោះឆ្នោតថាគុំធ្វើអំពើក៏ខ្លើនផ្ទុយទៅវិញចិនអត់មានរៀនសូត្រអត់មានដកវិសោធន៍អីសោះបែរជាចិនក៏ខ្លើនលើដើមបាទចងៀងចងាងលើដើមបងអូនបានឃើញហើយឥឡូវតិចតិចខ្ញុំនឹងសួរបងអូនដែរឥឡូវសំណួរមុនគេមិនមែនសួររឿងបាទជំរាបសួរលោកបងសុខុនទៀវបាទយីលើសំណួរមុនគេដែលសួរបងអូនណាបងអូនដែលស្ម័គ្រចិត្តចូលរូបបាតកម្មមានគ្នាតិចតែដល់ទៅពេលផ្សាយជាសាធារណៈទៅបើជាមានខមមិនមានការគ្រប់គ្រងអីយ៉ាងម៉េចយ៉ាងម៉េចណាចឹងបងអូនចាប់អារម្មណ៍យ៉ាងម៉េចដែរតើបាតកម្មនឹងអាចប្រជាពលរដ្ឋខ្មែរគ្រប់គ្រងដែរឬទេពីព្រោះដំបូងមានមនុស្សតែ30នាក់ជាងហើយចឹងបងអូនឥឡូវដល់ពេលតាមរយៈនៃការផ្សាយបងឯងតាមដានព្រោះការ live របស់បងឯងគាត់ថាមានអ្នកមើលច្រើនណាបងឯងមានអានអានអំពី comment អីរបស់គេថាប្រជាពលរដ្ឋខ្មែរមានកំហឹងហ្នឹងមានចង់ចូលរួមហ្នឹងបើសិនជារៀបចំបាតកម្មលើកក្រោយអាចមនុស្សមកទាំងពាន់ទាំងម៉ឺននាក់ឯងបាទសូមអញ្ជើញបងអូនបាទថ្ងៃនេះផងដែរខ្ញុំបាទក៏សូមគោរពជំរាបសួរលោកពូក៏ដូចជាសូមគោរពជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលកំពុងតាមដាននៅការ live បាទគឺយើងបាយគ្នាមកអាទិត្យហើយអំពីបាទតាំងពីបាតកម្មនៅស្ថានទូតចិនក៏ដូចជារាត្រីតស៊ូមកដល់ពេលនេះគឺមួយអាទិត្យបាទអញ្ចឹងឃើញថាបន្ទាប់ពីបាតកម្មយើងនៅថ្ងៃទី27ថ្ងៃសុក្រនៅមុខស្ថានទូតចិនគឺជាលើកដំបូងដែលពុកម៉ែបងប្អូននៅសហរដ្ឋអាមេរិកក៏ដូចជានៅប្រទេសនានាមិនដែលបាតកម្មសោះនៅមុខស្ថានទូតចិនឬក៏ប្រទេសចិនបាទបាទចិនក៏ក្លឿនមកដល់សប្តាហ៍នេះដោយសារតែយើងមិនដែលងើបរើបំរាស់ប្រឆាំងជាមួយគេយើងមិនដែលនិយាយថាយើងមិនពេញចិត្តនៅអ្វីដែលគេកំពុងតែធ្វើពេលខ្លះចិនគេដឹងហើយថាអ្វីដែលគេធ្វើនោះគឺអាក្រក់ប៉ុន្តែដោយសារតែយើងផងដែរមិនដែលប្រឆាំងនឹងគេឥឡូវនេះគឺជាជំហាននៃការចាប់ផ្ដើមបន្ទាប់ពីយើងបានប្រមានទៅកាន់ស្ថានទូតចិនខ្ញុំជឿថាប្រទេសចិនប្រកាសជាដឹងអញ្ចឹងអ្វីដែលយើងទាំងអស់គ្នាត្រូវគោដៅត្រូវដើរបន្តទៅទៀតបន្ទាប់ពីសហរដ្ឋអាមេរិកក៏ដូចជាអឺរ៉ុបក៏ដូចជាបាទប្រទេសនៅលើពិភពលោកផ្សេងៗគេបានដកខ្លួនពីការបោះឆ្នោតប្រទេសកម្ពុជាក៏ដូចជាការថ្កល់ទោសទៅលើការបោះឆ្នោតបាទគេហៅថាបន់បោះឆ្នោតនៅកម្ពុជាប៉ុន្តែផ្ទុយទៅវិញមានតែប្រទេសចិនប៉ុណ្ណោះបាទដែលទេបើជាប្រទេសមហាអំណាចទី2បន្ទាប់ពីសហរដ្ឋអាមេរិកដែលក៏ខ្លួនហើយក៏បានអាងសាច់ដុំខ្លួនឯងគឺការពីប្រទេសកម្ពុជាគឺរដ្ឋាភិបាលខ្លាំងខ្លាយរបស់លោកហ៊ុនសែនអញ្ចឹងក្នុងនាមខ្ញុំជាយុវជនមួយរូបក៏ដូចជាពលរដ្ឋខ្មែរមួយរូបខ្ញុំនឹងបានក្រោកតស៊ូប្រឆាំងជាមួយចិនបាទអញ្ចឹងខ្ញុំត្រូវការកម្លាំងចិត្តខ្ញុំត្រូវការការចូលរួមពីសំណាក់ពុកម៉ែបងប្អូនទាំងអស់ដែលជាមានសាច់ឈាមជាពលរដ្ឋខ្មែរនៅទូទាំងពិភពលោកក្រោកឈរជាមួយយើងទាំងអស់គ្នាបើយើងនៅតែបណ្តោយឲ្យប្រទេសចិនការពីលោកហ៊ុនសែនដោយខុសច្បាប់បែបនេះខ្ញុំជឿថាប្រទេសយើងមិនអាចរួចចេញពីរបបប្រជាធិបតេយ្យខ្លាំងៗនេះឡើយអញ្ចឹងជំហានបន្តគឺយើងត្រូវការការកម្លាំងការតស៊ូពីពុកម៉ែបងប្អូនទាំងអស់នៅលើពិភពលោកជាពិសេសពីសំណាក់បងប្អូនខ្មែរនៅក្នុងប្រទេសកម្ពុជាផ្ទាល់តែម្ដងដើម្បីជាកម្លាំងចិត្តគឺយើងបន្តដំណើរទៅមុខទៀតដើម្បីសង្គ្រោះប្រទេសជាតិយើងទាំងអស់គ្នាបាទអញ្ចឹងបងប្អូនមានបានមើលអាខមមិននៃក្នុងការផ្សាយ live បងប្អូនមានឃើញចលនាគ្រប់គ្រងខ្លាំងខ្លាទេឬក៏មិនសូវមានគេគ្រប់គ្រងមិនសូវមានគេមើលឬក៏យ៉ាងម៉េចដែរបងប្អូនចាប់អារម្មណ៍យ៉ាងម៉េចដែរចំពោះព្រឹត្តិការណ៍ដែលយើងបាននាំគ្នាហត់នឿយទៅមុខស្ថានទូតចិនហើយក្តៅហោញើសជោកខ្លួនអស់បាទបងប្អូនមានចាប់អារម្មណ៍ថាមានសន្ទុះទឹកចិត្តបងប្អូនខ្មែរយ៉ាងណាដែរគេអត់ចូលចិត្តឬក៏គេចូលចិត្តគេគ្រប់គ្រងឬក៏មិនគ្រប់គ្រងបាទខ្ញុំជឿថាឲ្យតែអ្នកដែលមានសាច់ឈាមជាខ្មែរនៅពេលដែលយើងប្រឆាំងជាមួយចិនឬក៏ប្រឆាំងជាមួយយួនកុម្មុយនីសខ្ញុំជឿថាពួកគាត់ប្រកាសជាគាំទ្រពីព្រោះវីដេអូរបស់ខ្ញុំដែលបង្ហោះទៅមានអ្នកមើលជាងកន្លះលានបាទ760000ជាងកន្លះលានបាទអូអញ្ចឹងបាទតែមានការចាប់អារម្មណ៍ខ្លាំងបាទបាទគឺពួកគាត់គាំទ្រខ្លាំងមែនតើគឺអ្នកសាររាប់ម៉ឺននាក់អញ្ចឹងពួកគាត់ពេញចិត្តពួកគាត់នឹងគាំទ្រជាមួយយើងទាំងអស់គ្នាអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាគាំទ្របាទការបដកម្មលើក្រោយទៀតនឹងមានការដុតតងជាតិចិននៅទូទាំងពិភពលោកសូមមេត្តាជួយ share វីដេអូ live នេះដើម្បីជាដំណឹងក៏ដូចជាសារមួយជូនទៅដល់ពុកម៉ែបងប្អូនខ្មែរទូទាំងប្រទេសនិងទូទាំងពិភពលោកឲ្យបានដឹងថាពួកយើងនឹងមានកម្រងដុតតងជាតិចិននៅទូទាំងពិភពលោកប្រសិនបើប្រទេសចិននៅតែកុខ្លើនហើយនៅតែអួតអាងអំណាចខុសច្បាប់របស់ខ្លួនឯង
đảm bay bạn cục đảm bay tốc tốc được còn đảm bay cam pi là hôn sai bài này chương số của mang phụ tá khi này mơ video mà khen chuyện bay số mà ta chú xe đồng năng xe phần miền xe xa mà này đầu chia ở phụ mang phụ tá bị phục lô bạn đang đảm bay riêng trong buồn mà hai bạn tự cam tụ tập phục lô trang nắng bạn trần bạn chẳng bên này thả phụ dân có bên đây sau mà nói đi đi bài đã đòi thôi thả tụt bay dân tranh mau chấm hiên đồng bôn với phố chấm hiên đồng bôn ở vậy có viên làm bạn đây đồng bôn làm bạn mình tên sông cho bắp còn làm bạn xây na làm bạn khúc bắc giang tầm rom mà ban ta chụp chung cái mốc sàn tu chân hai bên kia và hai chỉ chương sám sắp nè phụ dân mà đăng thả vì miền châu chây vì miền ít thì pull đó mà hai chân không ai được ớt ở lấy đâu phi lưu ôn thì dễ thả mình thầm thầm mình ít pull lấy cứ thả chương cái lá liên nạ mờ thấy được thấy nè comment nè ấy cứ thả control vô tầm mình tên chân dân sự không thả chồng hiên bật toa màu đấy cứ chỉ chồng hiên thông thông mệt tên hết rồi vậy hiên này dễ thông vì bố ta nhâm sông chồng riệp ôn ti muối pi sathana ca tích sân bạn công ty sathana ca ôn miên chấp bảo đảm rằng ná đem pi san ca gọi là chồng chồng riệp muốn hay bảo ôn miên cơn chồng đặt na khoa khát ai bật châu bật thám nhớ khơi ngay bật toa pi ca bọt chân áo ní khôn sai miên à rắm tha quát thôi cùng hông chút tật sát mỗi thôn này không chỉ vượt quát con cầm rò thôi cùng hốc đó thẹn này hãy chôn tẹ bằng gì vì nơi không rừng sáng có cứ đôi chỗ không bảo quản rằng đại sư mà ý thử không minh nó ô là hốt đặt chỗ không mình tẹ này còn mình thấy sầm nang cái bàn mê kliêng lại báo cái đất chùm rông tích tí rồi mấy sầm lấp quát tại bàn mê kliêng mà chui quát còn mình thấy hôn san mà đâu nên mình đang miên tây và đa na chui bàn này mình thấy dạng hao ngắt quát rông có tham cùng hốc dứt từ xa không cá rồng lia trong câu chuyện bà quát ai cũng chứ nhưng xong cản tịch tiêu đã chui còn đại bạn cứ chui ở lệch tập sân mà phải bốn khán cơ đông là chui còn đại chui còn đại tập viên tần nhiều chứng môn tiền đó anh đang hay chia sẻ nhà được hơn thà tiêu đã có ở pin chất chỉ mới đang cạp bọc sau khang khai thì đấy chẳng hay dân còn mình trong thì gì đấy xong mà phải tốt là môn châu trong này đứng bập ôn đùm lực hay nhưng xong mà thơ ca châu rùm khai hơi thà rùm lệ tục có đua chia châu rùm nơi khăn ông bà châu rùm nơi khăn ông ca chai rùm lệ nơi ca tục lùm ba đồng bào bị chi phối hợp mai để rồng kru và rồng kru hà ni ai còn chỉ sẵn nha này tiêu đa mình cầm hăng khăng na để hôn sai còn thơ ca bóc chân áo khăng khai bóc chân áo bóng plan chăn tẹt tất chật riêng năng và chẳng hay dương còn trong vô bất kỳ ca này đầm bấy thơ ca thơ anh chị và cầm này vô bài này lời tục sau đồng bào bị chi phối hợp đấy mình là ông piêu níu ở nhà thô tập ó khất khâm chui sòng cùng ai bị chi phối hợp na rồng kru rồi còn slap đầu xa bánh hà tất chấm nón này chẳng vừa tập mọc với những này dục bài dân khơi ngay mình to bị thua cũng không chưa tập sát bờ sân chỉ quát ác này nhát ở sùng cua chết châu rùa bọc nát hay quát ô thì ho cho quát lui plan ấy đó sao bà quát tao bà cà thà là tập hoa quát nè ấy chẳng on tại chiếc cái khăn đấy tai quát ác nghe đừng luôn kế du du mà năm pi năm tới cái nghĩa mà quan trọ quát tai lực này cứ tha quát thưa cùng vơ này cứ bồng hai đốt vết mục bỏ qua tha cứ chỉ chun plan chỉ trao plan và chỉ tập tay hỏi cái ở ai control bà này tu bay mà năm pi năm bốn trăm trăm biết trong tu cái tu mà năm pi năm rồi có trăm năm thì có cái ở cái tu score tham bà này hết ấy cái ở tu score vì vậy cái ở chặt tu tha này chỉ cả bao nhiêu đây chân đặt na trong bằng cao rồi tham bị ba về chấp anh nát thôi trâu tại trong cả bao nhiêu chấm nói anh ấy cái mình hai cả cả bao nhiêu thì cả riệp trong plan nằm nát chân cả riệp trong plan nằm nát chân cái ở chặt tục cá bọt chao té hai lúc xong là gì bàn lược làng hay ba mình bán chỉ cá bọt chao rồi còn cá bọt chao khay khay thử từ điểm trăm cá bọt chao bứt và cọt làng vĩnh ở bàn cho bà lo bàn trốn sáng long vì nhiên xa này ruồi bàn mình chân ấy u ti ho đôi năm phong bùa cái sầm bơi mình to bị cốt bánh và ha chỉ mỗi nâng cái nạp phun xịt bách rồi hồi đó con đồn đám ban đồng na khao á hai cốt sầm lấp mình tray phun xịt bách chuẩn on trả chút cao to quát ai cao quát sầm báo vẫn ta hai tay trong khối cái nâng nghiệp mà quầm trô quát đầu xa quát hiên ta lọc mọc lên là bánh bọc cháu trăm qua mùa rơi cao sắp bầm bầy mà này ta quát hiên bọc cháu hai tay bên nâng quát hiên bọc cháu rồi xa quát xong rách chốt cháy trong cặp bầm bầy cái nạp bạc xong cô chết vì mùi bạc tơ chỉ bầm buôn bạc bà bầm buôn bạc chân hơi đó phải bày khái quát nâng ác thôi bọc cháu dạng dạng xua là rồi khái chá nè tớ ông đã chết khám yên lê ấy để tốt quát chào bà thế thở tình nghiệp mà quầm control ในลัตตาพอลกาบอชนาวดังจำนายเลิกนี่ก็คำบ่มใบก็เตียงลูกรังสีเอาไว้กำสุขา
ចាប់កុំសុខាធ្វើបាបដើម្បីគៀបឲ្យបែកពីសំរងស៊ីធ្វើគ្រប់ល្បិចកលចាក់រុកផ្ទៃក្នុងសង្គមជាតិធ្វើឲ្យបែកបាក់កពិចកពុកអីនោះព្រោះមានអាពួកអាផ្ទៃក្នុងគ្នាវានឹងលួចចូលទៅក្នុងសង្គមជាតិនឹងចាក់រុកអីក៏បែបយ៉ាងហ្នឹងសង្គមជាតិវាអត់ព្រមបែកសោះម្ដងនេះធ្វើមិនក៏មិនបែកអញ្ចឹងហ៊ុនសែនបើហ៊ានទឹកបោះឆ្នោតគឺដឹងតែចាញ់ទាំងហើយលើកនេះគាត់ទៅឈួតត្រង់ថាគាត់លេងល្បែងល្ងងខ្លៅជឿតាមពួកអតិពក្សាឈួតឈួតហ្នឹងដែលជារំលាយសង្គមជាតិចោលហើយបោះឆ្នោតអញ្ចឹងជាលើកដំបូងក្នុងប្រវត្តិសាស្ត្របន្ទាប់ពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសបងអូនគឺហ៊ុនសែនត្រូវមកពិភពលោកថ្កោលទោសលើកលែងតែចិនមួយយួននេះបាទមកពិភពលោកថ្កោលទោសតែម្ដងអញ្ចឹងវាមិនខុសពីវិលត្រឡប់មកមុនសម័យកិច្ចព្រមព្រៀងទីក្រុងប៉ារីសមុនសម័យព្រឹកព្រមព្រៀងទីក្រុងប៉ារីសរបបហ៊ុនសែនអត់មានត្រូវអន្តរជាតិណាទទួលស្គាល់ទាំងអស់ឥឡូវនេះចាប់ដើមទៀតហើយអន្តរជាតិអត់ទទួលស្គាល់ទាំងអស់គាត់ធ្លាក់នៅក្នុងកៅតាភិបឯកោជាសកលតែម្ដងអញ្ចឹងហើយដោយសាររឿងហើយបានឥឡូវនេះពេលប្រជុំអាស៊ានបងដឹងទេប្រជុំអាស៊ាននៅសិង្ហបុរី2ថ្ងៃនេះរដ្ឋមន្ត្រីការបរទេសកម្ពុជាប្រាក់សុខុនដែលគេហៅថាអៀងសេរីអៀងសេរីទី2ភ័យខ្លាចអត់មានអារម្មណ៍ទៅប្រជុំអាស៊ាននេះកិច្ចការអាស៊ានអត់គេទៅរត់ទៅរកចិនជួបរដ្ឋមន្ត្រីការបោះចិនចេះចិនអូលោកជួយនិយាយអីផងដើម្បីកុំអោយគេឯកកោពួកយើងពេកតែតាវ៉ាងយីហ្នឹងបងបានលឺឲ្យគាត់ចេញមកសុំឲ្យអន្តគាត់សុំឲ្យអន្តរជាតិទាំងអស់កុំលុកដៃជួយកិច្ចការផ្ទៃក្នុងកម្ពុជាគាត់ធ្វើមើលគាត់ច្វាយគាត់ធ្វើមើលច្វាយកម្ពុជាចឹងហើយគាត់ថាកុំអោយបោះទេទាំងអស់លុកដៃជួយកិច្ចការផ្ទៃក្នុងកម្ពុជាទុកឲ្យចិនលុកដៃចូលឲ្យម្នាក់ឯងបានហើយប្រហែលជាអញ្ចឹងហើយគាត់ចង់និយាយអញ្ចឹងហើយចេញមកកាងអីណាគ្រប់បែបយ៉ាងអញ្ចឹងមានន័យថាហ៊ុនសែននឹងទាល់ច្រកមែនតើណាគាត់ទៅប្រជុំអាស៊ានមិនគិតរឿងប្រជុំអាស៊ានរត់ទៅរកអារម្មណ៍ស្ដីការបោះទេចិនដើម្បីសុំឲ្យចិននឹងជួយកាងហើយចិនខំលួងខំអីណាថាអនាគតនឹងផ្ដល់ជំនួយផ្ដល់អីប៉ុន្តែលើកនេះយើងសំណាងថងចេះបងអូនដឹងហេបាទបើមានប្រទេសច្រើនគ្រប់គ្រងហ៊ុនសែនយើងមិនដឹងទៅវាយទូតណាមែនទេទូតនេះទូតនោះយើងមិនដឹងទៅវាយទូតណាតែឥឡូវវាមានចេញមុខតាមួយក៏ខ្លួនជាងគេគឺចិនអញ្ចឹងស្រួលវាយបងប្អូនស្រួលវាយណាស់ប្រមោអស់ខ្មែរមកពិភពលោកទាំងកូរ៉េទាំងជប៉ុនទាំងនីវសេឡង់ទាំងអូស្ត្រាលីទាំងអឺរ៉ុប28ប្រទេសទាំងអាមេរិកកាណាដាទាំងនៅថៃទាំងនៅអីទាំងអស់មកទៅស្ថានទូតចិនទាំងអស់ចឹងហើយបានខ្ញុំឃើញគម្រោងនៃការធ្វើបាតកម្មទូតចិននេះនៅថ្ងៃមុខនេះចេញមកហើយខ្ញុំនឹងជម្រាបអំពីគម្រោងនេះសូមបងប្អូន share ទៅឲ្យបានច្រើនដើម្បីឃើញគម្រោងនេះគឺបងប្អូនញាក់សាច់ចិនអាម៉ាស់មុខជាទីបំផុតឥឡូវចង់វិញបញ្ហាព្រឹត្តិការណ៍នៃការបោះឆ្នោតក្រោយនេះហើយក៏ដូចជាបញ្ហារឿងចិននេះបងប្អូនមានចាប់អារម្មណ៍យ៉ាងណាទៀតទេបាទបាទអើយប្រទេសចិនបាទលោកហ៊ុនសែនគាត់កំពុងតែអត់ខ្លាចទេបាទដោយសារតែប្រទេសចិនគឺជាប្រទេសមហាអំណាចទី2លើលោកដែរបន្ទាប់ពីអាមេរិកបាទអញ្ចឹងគាត់មានតួរងអាមេរិកតួឯកចិនតួរងហ៊ុនសែនតួចៅបាទជួយគាត់បានតួរងជួយគាត់គាត់អគាត់សប្បាយចិត្តគាត់គិតថាអូអញរួចទេគ្មានអន្តរជាតិគ្មានប៉ូលីសណាមកចាប់ចៅបានទេបាទដោយសារមានតួរងចាំជួយប៉ុន្តែថាត្រូវចាំថាតួរងដូចចិនណាបាទមានប្រវត្តិច្រើនហើយប្រទេសជាច្រើនដែលចិនបាទចិនគឺជាអ្នកលក់ចាប់រួយធ្លាប់និយាយហើយលក់ចាប់រួយមួយប្រទេសណាចិនហ្នឹងມັນគេលក់ឥឡូវនេះគេនៅលក់ចាប់រួយមួយខ្មែរបានដោយសារតែសម្ពាធអន្តរជាតិវាមិនទាន់ដើរដល់ផ្លូវតលទេបាទអញ្ចឹងអើយបាទចិននៅរកស៊ីសិនប៉ុន្តែបើសិនជាពេលណាដែលអន្តរជាតិគេដាក់សម្ពាធខ្លាំងបាតកម្មខ្មែរទូទាំងពិភពលោកនឹងកើតឡើងសួរថាចិនភ្លើទៀតទេចិនក៏ភ្លើទេហ៊ុនសែនហ្នឹងឯងអ្នកភ្លើបាទជឿតាមលកងងជឿតាមពួកកុម្មុយនីដូចជាពួកចិនពួកវានេះគឺច្រឹកពួកវាពៀលស៊ីពៀលតែចាំថាចិនហើយយួនសាប់ពួកកុម្មុយនីទល់កុម្មុយនីពួកចៅទល់ចៅចុះទម្រាំតែហ៊ុនសែនបាទប្រទេសប្រជាធិបតេយ្យដូចមិនដូចយួនផងបាទហឺអីទៅប្រកួតជាមួយចិនឈ្នះបើស្បីតែយួនក៏មិនឈ្នះចិនផងទម្រាំតែហ៊ុនសែនអញ្ចឹងល្បិចដល់ហ៊ុនសែនដើរចាប់ថ្ងៃសប់ថ្ងៃនេះក៏កំពុងតែចងកខ្លួនឯងហីហើយអ្នកដែលចងកគាត់ជាមួយមិនចាំបាច់អាមេរិកចងកគាត់ទេគឺចិនហ្នឹងឯងអ្នកចងកទម្លាក់កំហុសរុញទៅលើហ៊ុនសែនទាំងអស់ចាំមើលនៅពេលដែលគេបដិកម្មទូទាំងពិភពលោកកើតមានអាមេរិកនឹងវាយក្បាលចិនឯងពីព្រោះអីអ្នកឯងបាទពីមុនបាទបដិកម្មអត់មានទេបាទអាមេរិកបដោយចិនអត់ហ៊ាននិយាយថាធម្មតាប្រទេសដូចប្រទេសមហាអំណាចដូចគ្នាគេមិនចង់ពាក់ព័ន្ធឲ្យធ្វើអីធ្វើចោះដល់រាប់ណាមិនទាន់មានកម្លាំងសន្ទុះនៃការមិនគ្រប់គ្រងនៃការតស៊ូពីសំណាក់ខ្មែរទេបាទអាមេរិកបដោយចិនសិនប៉ុន្តែបើសិនជាបាតកម្មទូទាំងពិភពលោកកើតឡើងសុខថាអាមេរិកគេមានផតតាមគ្រប់គ្រាន់ហើយថាឥឡូវជនជាតិខ្មែរគេអត់គ្រប់គ្រងនៅទាំងវើណែឯងទេសុខថាតែគេហ្នឹង
អាមេរិកបដោយចិនធ្វើតាមអំពើចិនអញ្ចឹងអត់ទេអញ្ចឹងប្រកាសជាបាត់អរិទ្ធកោចិនចិនប្រកាសជាអូកោហ៊ុនសែនចូលគុកហើយគឺចិននឹងឯងជាអ្នកសម្លាប់ហ៊ុនសែនដោយផ្ទាល់ដៃបាទមិនចាំបាច់អាមេរិកទៅទេបាទអញ្ចឹងលោកហ៊ុនសែនត្រូវគិតពិចារណាច្បាស់លាស់កុំយកពួកចោធ្វើជាមិត្តបាទកុំយកធ្វើមិត្តធ្វើសត្រូវឲ្យសោះបាទបាទចំណុចនេះខ្ញុំឃើញថាវាអស់សំដៅនៅត្រង់ថាមានប្រទេសតែមួយពីរចេញមុខមកគ្រប់គ្រងអញ្ចឹងយើងស្រួលធ្វើការបដកម្មវាយលុកណាហើយអាប្រទេសដែលស្រួលជាងគេគឺប្រទេសចិននឹងទៀតដោយសារអីដោយសារចិនមានបាត់ដៃពាក់ព័ន្ធនឹងការប្រឡាក់ឈាមខ្មែរ40ឆ្នាំបងប្អូនគឺថាសម្បោមណាស់ខ្មែរស្លាប់វេទនាបាទបងប្អូនយើងសុំបីឪពុកម្ដាយបងប្អូនសួរទៅសុំបីសាច់ញាតិយើងអ្នកណាចាស់ចាស់នេះយើងសួរទៅសិតតែមានរងទុក្ខវេទនាខ្លោចផ្សាអត់បាយក៏ហាយទឹកអត់ថ្នាំសកូវគេកាប់សម្លាប់ធ្វើបាបសុំបីតែជីវិតខ្លួនឯងរបស់ខ្លួនយើងខ្ញុំមើលអារូបមួយដែលគេចងស្លាប់សេកម្នាក់ហើយមានកូនស្រីមួយទួយបងដែរបានមើលរូបហ្នឹងណាខ្ញុំខ្លោចចិត្តមែនតើហ្មងម្នាក់ហ្នឹងមើលឃើញកូនស្រីភ្នែកឡើងកឡង់ឡង់គេថាគឺគួរឲ្យអាណិតចង់ស្រឡាញ់កូនមិនដឹងធ្វើម៉េចបើគេចង់ស្លាប់សេកយកទៅសម្លាប់ចោលហើយគឺថាទុកសោករបស់ខ្មែរវាធំធេងមហាប៉ុនមហាសាគូប៉ុណ្្នឹងហើយចិនអត់ដកពីសោតនៃមេរៀនឈូចាប់ជាទីបំផុតក្នុងប្រវត្តិសាស្ត្របើថារឿងហ្នឹងវា100ឆ្នាំមុនហើយមិនថាទេទឹមមិនដល់40ឆ្នាំផងទឹម39ឆ្នាំឆ្នាំ79ឥឡូវហ្នឹង2018 2019សម្រាប់ផងអញ្ចឹងហើយមេរៀននេះយើងពួកយើងអត់អាចអនុញ្ញាតឲ្យវាវិលត្រឡប់មកវិញបានទេអញ្ចឹងហើយបាទខ្ញុំថាប្អូនតើប្អូនមានសេចក្តីរំពឹងយ៉ាងម៉េចថាតើយើងនឹងធ្វើបាតកម្មយ៉ាងម៉េចអូនមានគំនិតអីម៉េចដូចពីមុនប្អូនសាមានគំនិតអីប្លែកសាកលើកគំនិតមកឲ្យគេស្ដាប់មើលហើយដូចថាខ្ញុំនឹងជម្រាបអំពីគម្រោងផែនការហើយគម្រោងផែនការនេះពិតនឹងធ្វើអនុវត្តទូទាំងពិភពលោកតែម្ដងបាទសូមលោករតនាពិនរតនាបាទជម្រាបសួរបងលោកបាទអើយតាមពិតទៅខ្ញុំអត់ទាន់ដឹងថាត្រូវគម្រោងមិនទេពីព្រោះអីអត់ដែលអត់ដែលមានបបិសោតសោលពូខាងដុតតុងជាតិចិនដុតអីហ្នឹងប៉ុន្តែធ្លាប់តែឃើញខាងនៅវៀតណាមគេដុតតុងជាតិចិនលពូអើយអញ្ចឹងការដុតតុងជាតិចិនប្រឆាំងជាមួយចិននេះបាទខ្ញុំជឿថាប្រកាសជាគម្រោងមួយដ៏ល្អបាទអញ្ចឹងខ្ញុំអត់ទាន់មានគំនិតអីបាទដើម្បីបញ្ចេញទេអញ្ចឹងខ្ញុំចង់ឲ្យលពូជម្រាបគំនិតក៏ដូចជាយុទ្ធសាស្ត្រផ្សេងៗទៅកាន់ពួកបងប្អូនជាង2000អ្នកដែលកំពុងតែមើលផងបាទបាទសូមអញ្ជើញសួរ share បន្តទៀតទៅដើម្បីយើងបាទដឹងគម្រោងនេះគឺតាមបងប្អូនខ្មែរនៅប្រទេសបារាំងលោកវណ្ណរិនបាទលោកវណ្ណរិនដែលគាត់ជាប្រធានគណៈបកសង្គមជាតិប្រចាំនៅទីក្រុងម៉ាក់សៃក៏ដូចជាសមាជិកនៃគណៈដឹកនាំប្រចាំប្រទេសបារាំងក៏ដូចជានៅអឺរ៉ុបហ្នឹងគឺបានផ្សព្វផ្សាយគម្រោងនៃការត្រៀមរៀបចំបាទខ្មែរយើងនឹងធ្វើមហាបាតកម្មប្រឆាំងទូចិនទូទាំងសកលលោកបើហើយគម្រោងដំបូងឥឡូវមិនទាន់បានពិភាក្សាទូលំទូលាយដើម្បីគេរឹសថ្ងៃពិតប្រកបទេតែគម្រោងដាក់ចេញគឺថ្ងៃ14ខែកញ្ញា14ខែ9ឆ្នាំក្រោយអើខែក្រោយនេះ14ខែ9ហេតុអ្វី14ខែ9ពីព្រោះថាក្រោយពេលបោះឆ្នោតថ្ងៃ29កក្កដាគឺរយៈពេល2ខែបន្ទាប់ពីហ្នឹងទៅបានគេរៀបចំរដ្ឋសភារៀបចំរដ្ឋាភិបាលអញ្ចឹងរៀបចំរដ្ឋាភិបាលកម្ពុជាថ្មីដែលរដ្ឋាភិបាលចៅប្លន់ហ្នឹងគឺចុងខែកញ្ញាចុងខែ9អាហ្នឹងទី1អញ្ចឹងខែ14វាមុនរៀបចំរដ្ឋាភិបាលពីអតីតអញ្ចឹងយុទ្ធបတ်កម្មប្រឆាំងចិនទៅហើយដើម្បីទប់ស្កាត់ចិនកុំឲ្យទទួលស្គាល់អរដ្ឋាភិបាលដែលនឹងមកកើតឡើងរយៈពេល2សប្តាហ៍បន្ទាប់ពីហ្នឹងទៅបាទចុងខែ9ហ្នឹងអាហ្នឹងអញ្ចឹងយើងបាតកម្មនេះម្ដងនេះខ្លាំងខ្លាយកមែនតើបងប្អូនអញ្ចឹងថ្ងៃ14ចាំថ្ងៃសុក្រលពូនេះបាទថ្ងៃ14ខែបាទលើកនេះការតាមការសម្រេចរបស់ក្រុមអ្នកពិភាក្សានៅអឺរ៉ុបក៏ដូចជានៅបណ្ដាប្រទេសហ្នឹងគឺគេចង់យកថ្ងៃធ្វើការអត់យកថ្ងៃ weekend ទេពីព្រោះថ្ងៃធ្វើការបាត់ទូតចិនវាធ្វើការហើយយើងបាតកម្មអញ្ចឹងបាត់ធ្វើឲ្យស្ថានទូតអគ្គរដ្ឋទូតអីទាំងអស់នៅទីនោះគេមើលឃើញស្ថានភាពបានគេរីកាទៅប្រទេសគេបាទដូចយើងជោគជ័យក្នុងការគៀបសង្កត់ទៅលើប្រទេសជប៉ុនបានដូរចំហហើយយើងអបអរសាទរយើងស្រឡាញ់រាប់អានប្រទេសជប៉ុនជាមិត្ត
ឥឡូវនេះយើងក៏ចង់ឲ្យចិនដូរចំហដូរនយោបាយបើចិនសុខចិត្តដូរចំហដូរនយោបាយងាកមកងាកចេញពីការបោះឆ្នោតខាងខ្លាយហ្នឹងងាកមកពីការគ្រប់គ្រងរដ្ឋាភិបាលចេញមកពីការខុសបោះឆ្នោតខុសច្បាប់ហ្នឹងងាកមកគ្រប់គ្រងប្រជាពលរដ្ឋខ្មែរគ្រប់គ្រងឲ្យមានការរៀបចំការគោរពរដ្ឋធម្មនុញ្ញឡើងវិញក៏ដូចជារៀបចំការបោះឆ្នោតឲ្យបានសេរីត្រឹមត្រូវការបោះឆ្នោតដែលអាចអន្តរជាតិទទួលស្គាល់វិញគឺយើងនៅតែបន្តគោរពប្រទេសចិនដែលជាប្រទេសមហាអំណាចក៏ប៉ុន្តែបើចិននៅងងើនៅនយោបាយដែលថាកុកឃ្លឿនក្នុងការបន្តគ្រប់គ្រងហ៊ុនសែនគឺយើងលែងអស់ដៃដែរពួកចិនលែងអស់ដៃយើងហើយគេចិនគ្រប់គ្រងឲ្យហ៊ុនសែនសម្លាប់សង្គមជាតិរឿងអីសង្គមជាតិនៅអង្គុយឯអង្គអីច្រើនម៉េចចឹងហើយការរើសថ្ងៃ14នេះគ្រាន់តែជា tentative មានតែអង់គ្លេសមានន័យថាលោកវណ្ណរិនបានឲ្យដឹងថាគ្រាន់តែជាការបណ្ដោះអាសន្ននេះមិនទាន់ fix តែថ្ងៃណាពីព្រោះវាពាក់ព័ន្ធនឹងការសុំច្បាប់ឈុំច្បាប់នៅបណ្ដាប្រទេសទាំងអស់សុំច្បាប់អញ្ចឹងខ្ញុំឆ្លៀតឱកាសនេះខ្ញុំសូមជម្រាបបន្ថែមអំពីគម្រោងនៃការធ្វើបាតកម្មនេះពីព្រោះពីនេះរហូតដល់ថ្ងៃ14វាយូរពេកជាង1ខែ1ខែកន្លះចិត្ត1ខែកន្លះអញ្ចឹងពីនេះទៅវាត្រជាក់វាអត់មានសកម្មភាពសោះវាត្រជាក់បើវាត្រជាក់វាធ្វើឲ្យចលនាមហាជនវាអត់ក្តៅអត់ក្តៅក៏គុកបាទបងប្អូនរដ្ឋាភិបាលកម្ពុជាក៏មើលដែរបងប្អូនជួយ share ផងអញ្ចឹងដើម្បីយើង warm up បណ្ដាថាយឹកដុតកម្ដៅបាទដុតកម្ដៅអញ្ចឹងខ្ញុំសូមស្នើបន្ថែមគម្រោងគឺយើងនឹងបាតកម្មទូទាំងពិភពលោកគឺស្ថានទូតវាមាននៅណាខ្លះឧទាហរណ៍ខ្ញុំលើកជាក់ស្ដែងណានៅបារាំងស្ថានទូតនៅប៉ារីសនៅអាមេរិកស្ថានទូតនៅ Washington DC ហើយនៅអង្គការសហប្រជាជាតិក៏មានស្ថានតំណាងអនុចាត់ទុកដូចស្ថានទូតដែរនៅទីក្រុង New York នៅកាណាដានៅទីក្រុង Ottawa រដ្ឋធានី Ottawa ក៏មានស្ថានទូតចិនអញ្ចឹងនៅ New Zealand នៅទីក្រុង Wellington ក៏មានស្ថានទូតចិននៅអូស្ត្រាលីនៅទីក្រុង Canberra ដែលជារដ្ឋធានីរបស់អូស្ត្រាលីក៏មានស្ថានទូតចិននៅកូរ៉េទីក្រុង Seoul ក៏មានស្ថានទូតចិននៅជប៉ុនក៏មានស្ថានទូតចិននៅទីក្រុង Tokyo នៅ Belgium មានទីក្រុងស្ថានទូតចិននៅ Brussels អញ្ចឹងថ្ងៃនឹងគាត់ថាគ្រប់ប្រទេសទាំងអស់ពលរដ្ឋខ្មែរចេញមកប្រហាក់ប្រហែលគ្នាក្នុងថ្ងៃនេះឬក៏មុនក្រោយមួយថ្ងៃពីរថ្ងៃខ្ញុំមិនដឹងទេគេនឹងសម្រេច final គេនៅប្រជុំគ្នាទៀតគឺយើងចេញមកទាំងអស់ទូទាំងពិភពលោកដើម្បីឈរនៅមុខទូតចិនស្រេចដូចតែមុនយើងស្រេចប៉ុន្តែម្ដងនេះមិនគ្នាយើងមិនដឹងអ្នកទេដោយសារអីទេដោយសារលោកនេះគឺអ្នកគ្រប់គ្រងសង្គមជាតិទាំងអស់នឹងចូលរួមបងប្អូនអ្នកគ្រប់គ្រងទាំងអស់ទៀតអស់ប៉ុន្តែពេលខ្ញុំនិយាយត្រង់មិនបាច់លាក់លៀមច្រើនទេគណៈបកសង្គមជាតិចេញមុខហ្មងបងប្អូនចេញមុខហ្មងពីព្រោះថាហេតុអីពីព្រោះគណៈបកសង្គមជាតិលាក់មុខយូរហើយអត់ចង់ចេញមុខទេអត់ចង់ប្រឆាំងចិនទេអត់ចង់អមិត្តជាមួយចិនទេតែអាចិននេះវាមើងងាយហើយមើងងាយទៀតមើងងាយហើយមើងងាយទៀតហើយរួចហើយរុញស្ថានភាពកម្ដៅដុតកម្ដៅខ្លោចទៅដល់ធ្វើរហូតដល់ធ្វើស្ថានភាពសកលខ្មែរនឹងលាយដោយសារតែការគ្រប់គ្រងលើកទឹកចិត្តរបស់ចិនរហូតដល់ឯណាបើចើកបើចោលហ៊ុនសែនឯហ្នឹងអញ្ចឹង Chinese embassy around the world will be អញ្ចឹងបើថាគឺថាពួកខាងបាតកម្មនឹងប្រមូលព្រំគប់កន្លែងក្នុងរយៈពេលជាមួយគ្នាប៉ុន្តែទៅពីនេះរហូតដល់ថ្ងៃ14យើងមិនអាចនៅស្ងៀមទេទី1យើងនឹងផ្សព្វផ្សាយបន្តបន្តនៅក្នុងប្រព័ន្ធបណ្ដាញអនឡាញបណ្ដាញ Facebook ដូចយើងថកមួយបងប្អូនអញ្ចឹងអានឹងទី1ប៉ុន្តែអាទី2ទៀតយើងធ្វើសកម្មភាពមានធ្វើសកម្មភាពតូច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 ឧទាហរណ៍ប្រទេសនីមួយនីមួយអត់ទីហត់ដូចចិនអញ្ចឹងគេមិនមែនថាដាក់ស្ថានទូតមួយប្រចាំនៅ Washington DC ទេតែប្រទេសមួយមានស្ថានទូតតែមួយឯង Embassy មានតែមួយឯងគឺគេត្រូវដាក់នៅរដ្ឋធានីឬរាជធានីក៏ប៉ុន្តែនៅតាមបណ្ដារដ្ឋធំធំឬក៏ខេត្តធំធំដូចនៅស្រុកខ្មែរយើងនៅកំពង់សោមគេមានស្ថានកុងស៊ុលស្ថានកុងស៊ុលរបស់ប្រទេសហ្នឹងដើម្បីសម្រួលវីសាចេញចូលឲ្យពលរដ្ឋគេអញ្ចឹងនៅកំពង់សោមក៏មានស្ថានកុងស៊ុលប្រទេសចិននៅខ្មែរយើងក៏មានស្ថានកុងស៊ុលនៅស្រះកែវដើម្បីសម្រួលបែបបត់ឲ្យចេញចូលឲ្យបងប្អូនខ្មែរចេញចូលធ្វើពលករចំណាក់ស្រុកនៅថៃហ្នឹងអញ្ចឹងនៅអាមេរិកនេះស្ថានកុងស៊ុលរបស់ចិនមានរហូតដល់តាមដែលខ្ញុំដឹងគឺថាមានរហូតដល់5កន្លែងបងប្អូន5កន្លែងស្ថានកុងស៊ុលស្ថានកុងស៊ុលនេះ
បាទវាតំណាងឲ្យប្រទេសចិនដូចគ្នាបាទគ្រាន់តែវាមិនធ្វើកិច្ចការនយោបាយទេវាធ្វើកិច្ចការពាណិជ្ជកម្មវាធ្វើកិច្ចការអីក៏បានអញ្ចឹងយើងប្រឆាំងនៅមុខស្ថានកុងស៊ុលទាំងអស់ហ្នឹងយើងនឹងរៀបចំរូបភាពតូចៗឥឡូវខ្ញុំជម្រាបបងប្អូនឧទាហរណ៍នៅអាមេរិកនេះមានស្ថានកុងស៊ុលនៅកន្លែងណាខ្លះទី1នៅ Los Angeles បងប្អូននៅជិត Long Beach អញ្ចឹងហើយក្បែរសមុទ្រខ្មែរមកគឺមានស្ថានកុងស៊ុលរបស់ចិននៅ Los Angelesនៅភាគខាងជើងមានស្ថានកុងស៊ុលនៅ San Francisco នៅ Texas មានស្ថានកុងស៊ុលនៅ Houston បាទចិននៅ Houston នៅ Chicago ក៏មានស្ថានកុងស៊ុលរបស់ចិននៅ Chicago ហើយមានស្ថានកុងស៊ុលមួយទៀតនៅទីក្រុង New York តែម្ដងអញ្ចឹង New York មានស្ថានបេសកកម្មផងមានស្ថានកុងស៊ុលផងអញ្ចឹងពីនេះទៅខ្មែរយើងជាពិសេសខ្ញុំបានឮលោកសរុបសូវិជ័យដែលគាត់ជាមេដឹកនាំក្នុងការធ្វើបាតកម្មលើកមុនហ្នឹងគាត់ថាគាត់នឹងបើកឆាកមុនគេចុងខែ8នេះក៏លើកមុំរៀបចំសុំច្បាប់ហើយវាយលុកស្ថានកុងស៊ុលរបស់ចិននៅទីក្រុង Los Angeles Los Angeles ហ្នឹងវាជាប់នឹង Long Beach វាជីណាបាទប៉ូលីសគេហត់ឲ្យបងណៃចុះហ្នឹងគឺកន្លែងហ្នឹងចិត្តចិត្តហ្នឹងស្ថានកុងស៊ុលហើយអញ្ចឹងវាសំណាងថងថាអញ្ចេះឲ្យតែកន្លែងណាចិនមានស្ថានកុងស៊ុលគឺមានខ្មែរកន្លែងនោះច្រើនឧទាហរណ៍នៅ San Francisco ក៏ខ្មែរច្រើនជុំវិញនឹងមានទាំង San Jose San Francisco មានទាំងពីស្អីណាច្រើនណាស់ណាបាទហើយនៅ Los Angeles មានជុំវិញនឹងគឺមាន Long Beach នៅ Houston បងអូនក៏ដឹងដែរតែបងអូនធ្លាប់នៅ Texas ហើយគឺខ្មែរយើងនៅ Houston ច្រើនណាស់កន្លែង Logan Soyai បាទបាទណាមានចង់មានកម្មវិធី Town ផងបាទហើយរួចហើយនៅ Chicagoក៏មានខ្មែរយើងមិនច្រើនពេកទេនៅ New York ខ្មែរយើងច្រើនទៀតអញ្ចឹងពីនេះរហូតដល់ថ្ងៃ14ខែ9យើងលេងស្ថានកុងស៊ុលមុនចាំស្ថានទូតហ្នឹងចាំយើងលេងទូតទាំងពិភពលោកមួយថ្ងៃតែស្ថានកុងស៊ុលយើងចាប់ដើមអញ្ចឹងប្រហែលជាបើកឆាកចុងខែនេះគឺមុនគេគឺនៅស្ថានកុងស៊ុលចិននៅ Los Angeles បងប្អូនបាទស្ថានកុងស៊ុលនៅ Los Angeles ដែលជាកន្លែងមុនគេហើយសង្ឃឹមថាបងប្អូនមានពេលហោះមកពេលមកប្រៅទៅទៅចុះទៅ LAX ចឹងចុះចុះពលានទៅដល់ក្រៃបាតកម្មបាតកម្មហើយឡើងយន្តហោះត្រឡប់ទៅវិញក្នុងមួយថ្ងៃអាចធ្វើតរក្នុងមួយថ្ងៃទៅអើយលោកពូបើសិនជាដូចខ្ញុំឥឡូវខ្ញុំសូមឱកាសទុកមុនអាហារបាទចឹងប្រសិនជាបាតកម្មចំសារអាទិត្យទៅដល់ណាក៏ខ្ញុំអាចទៅបានដែរប៉ុន្តែបើប៉ះចំថ្ងៃសុខទៀតខ្ញុំមិនលែងហ៊ាននិយាយលោកពូបងខ្ញុំទៅសុំច្បាប់គេថ្ងៃមុនហើយចឹងហ៎ចឹងដល់មើលអើយខែសាមើអញ្ចេះអ្នកភើមមិនដឹងណាយើងទៅ temporary ទេអ្នកភើមហ្នឹងគេយក vacation អញ្ចឹងយើងអត់អាចសុំច្បាប់ទៀតបានទេពីព្រោះអីបើយើងសុំច្បាប់ទៀតអស់បុគ្គលធ្វើការគេយក vacation ទាំងអស់ summer គេអ្នកខ្លះទៅលេងខ្មែរអ្នកខ្លះទៅដើរលេងប្រទេសផ្សេងផ្សេងអញ្ចឹងខ្ញុំអត់ហ៊ានទៅនិយាយទេប៉ុន្តែបើប៉ះទៅពួកចំថ្ងៃសៅរ៍អាទិត្យខ្ញុំអាចទៅចូលរួមបានអូខេអាហ្នឹងពេលវេលាយើងចាំយើងគិតទៀតប៉ុន្តែគ្រាន់តែខ្ញុំចង់ជម្រាបបងអូនថាអឺគឺខ្មែរយើងទូទាំងសកលលោកគឺថាមានការក្តៅក្រហាយជាមួយអបិជននេះអបិជននេះហើយយើងដឹងហើយហ៊ុនសែនរាល់ថ្ងៃនេះរស់គឺបងឯកធំជាងគេគឺចិនបាទទាំងហេរញ្ញវត្ថុលុយកាក់ទាំងការគាំពៀខាងនយោបាយគាំពៀខាងការទូតហើយទាំងស្អីស្អីគ្រប់បែបយ៉ាងហ្នឹងពឹងពាក់ទៅលើចិនសម្បាមហើយចិនចេញមុខក៏កាំងតែម្ដងទុបីមកពិភពលោកគេដាក់ទណ្ឌកម្មហ៊ុនសែនបន្តិចទៀតគេនឹងទណ្ឌកម្មជាបន្តបន្ទាប់ក៏ហ៊ុនសែននៅតែពឹងទៅលើចិនដើម្បីធ្វើការហៅថាទប់ទល់មួយពិភពលោកអញ្ចឹងយើងដឹងហើយដូចថាអញ្ចឹងមួយមានមនុស្សម្នាក់ផ្អែកអញ្ចឹងអញ្ចឹងបើយើងដកអញ្ចឹងហ្នឹងមកវាអលំហ៎អញ្ចឹងហ៊ុនសែននៅកំពុងតែផ្អែកទៅលើចិនអញ្ចឹងមានតែចិនតែមួយទេធំជាងគេមានយួនមានអីពីក្រោយប៉ិនយួនក៏ពឹងចិនដូចគ្នាណាចិននឹងវាធំជាងគេបងធំជាងគេហើយបាទអញ្ចឹងបើយើងវាយលុកឲ្យចិនដកថយចេញដាច់ខាតហើយចំណឹកខ្សោយរបស់ចិនគឺរឿងខ្មែរក្រហមរឿងបល័យពូកសាសហ្នឹងខ្ញុំសូមស្នើឲ្យបងប្អូនខ្មែរទូទាំងសកលលោកយើងមានទឹកចិត្តឆន្ទៈដូចគ្នាយើងមានការឈឺចាប់ដូចគ្នាអញ្ចឹងហើយអ្នកណាមានរូបអត់ខ្វះទេរូបក្នុងអ៊ីនធឺណិតរូបមិនចេះខ្វះទេរូបដែលមានដែលហៅថាឆ្អឹងខ្មោចឬក៏ក្បាលខ្មោចអីហ្នឹងសិតតែវិញ្ញាណខណ្ឌបងប្អូនខ្មែរយើងហើយដែលស្លាប់សម័យពលពតហ្នឹងម្នាក់ជួយព្រីនចេញមកមួយមកព្រីនចេញមកមួយបាទអឺរោគគ្រប់នឹងស្រួលណាស់អ្នកណាក៏រោគបានដែរអញ្ចឹងយើងកុំចាំបាច់អ
ឲ្យគណៈកម្មការរៀបចំក្នុងការចំណាយលុយដើម្បីធ្វើគឺយើងស្ម័គ្រចិត្តធ្វើខ្លួនឯងម្នាក់បានមកផ្ទាំងមកអូនប្អូនបងប្អូនបងខ្ញុំសូមឲ្យបងប្អូនធ្វើគំរូមុនគេបងព្រីនមកផ្ទាំងឲ្យបងប្អូនចេញមក Talk Show ប្រាប់ថាអ្នកខ្ញុំបានព្រីនទៅណែមកផ្ទាំងនេះដើម្បីបង្ហាញថាការជីកចាប់របស់ខ្មែរតែឃើញខោតាខ្មែរស្លាប់រង្គាលអញ្ចឹងហើយចិនមិនដកមេរៀនមិនចិនមិនព្រមសុំទោសខ្មែរបែរជាចិនក៏ខ្លើនមកចង់ឲ្យមានប្រព័ន្ធពលពតទី2ទៀតពួកយើងដាច់ខាតមិនសុខចិត្តជាមួយនឹងអំពើទាំងអស់ហ្នឹងទេអញ្ចឹងខ្ញុំនឹង print ខ្លួនឯងមួយដែរអ្នកដតៃទៀតខំ print អញ្ចឹងដល់ពេលបាតកម្មបងប្អូននឹងធ្វើម៉េចគេយើងឈោម្នាក់កាន់មកផ្ទាំងមកផ្ទាំងយើងឈោឲ្យប្រហែល100 200ម៉ែត្រទៅតឹងអញ្ចឹងបងបង្ហាញតារូបប៉ុណ្្នឹងចិនលុះប្រលឹងហ្នឹងហើយសារព័ត៌មានអន្តរជាតិតែគេឃើញផ្លែកគេមកថតហើយគេថាចំមិនចឹកមិនស្អើឃើញក្បាលខ្មោចស្អើតែឃើញកៅថាការជឹកចាប់អីណាបោកខ្មៅរងគ្រោះវេទនាខ្លោចផ្សាអញ្ចឹងអញ្ចឹងមកពីអីពេលហ្នឹងហើយបានគេយើងគេមើលទៅបានគេដឹងប្រវត្តិសាវតានៃបញ្ហាខ្មែរពេលហ្នឹងគេអណិតខ្មែរដល់ពេលគេអណិតខ្មែរគេនឹងជួយសັບផ្សាយដើម្បីកាន់តែប្រឆាំងជាមួយនឹងអំណាចផ្ដាច់ការកាន់តែប្រឆាំងជាមួយនឹងការលេបត្របាក់របស់នយោបាយចិនក្នុងការធ្វើចង់ធ្វើកៅថាអាណានិគមនិយមថ្មីនៅលើទឹកដីកម្ពុជាយើងក៏ដូចជាក្នុងការចង់ក្តោបក្តាប់អំណាចផ្ដាច់មុខស្រុកខ្មែរតែម្នាក់ឯងហើយពត់មហាអំណាចដតីទៀតចោលអាហ្នឹងយើងមិនអាចទទួលយកបានទេអញ្ចឹងហើយបាទខ្ញុំថាគម្រោងនេះវានឹងមាន2ដំណាក់កាលដំណាក់កាលទី1ពីនេះទៅរហូតដល់ថ្ងៃ14គឺគណៈបកសង្គមជាតិនៅគ្រប់ប្រទេសទាំងអស់ហ្នឹងនឹងរៀបចំបាតកម្មមហាបាតកម្មធំប្រឆាំងនឹងស្ថានទូតចិនទូទាំងពិភពលោកធ្វើឲ្យកក្រើកហើយយើងថ្ងៃហ្នឹងយើងឈោបង្ហាញផ្ទាំងរូបឈូសចាប់ឆ្អឹងកំណោអតិធិធឬក៏ការស្គមផ្លេកស្លាំងខោអាវខ្មៅអីសម័យពលពតប្រមាណហ្នឹងយើងបង្ចាំងឲ្យពិភពលោកមើលឃើញអំពីទោសអូក្រិដ្ឋដែលចិនចូលរួមបាត់ដៃប្រឡាក់ឈាមជាមួយនឹងពលរដ្ឋខ្មែរយើងហ្នឹងដែលគាំទ្ររបស់ពលពលណាបាទអញ្ចឹងហើយខ្ញុំចង់ឲ្យខ្មែរយើងអញ្ចឹងអាផ្ទាំងរូបនេះអាចប្រើបានច្រើនដងរីហោបើយើងទៅចូលរួមបាតកម្មនៅ Los Angeles ក៏យើងប្រើបានថ្ងៃណាយើងទៅ Houston ទៀតក៏យើងប្រើបានដូចគ្នាពីព្រោះផ្ទាំងរូបហ្នឹងវាមានតម្លៃជាប្រវត្តិសាស្ត្របងប្អូនតម្លៃប្រវត្តិសាស្ត្រយើងអត់ចង់គោះកកាយអតីតកាលឈឺចាប់របស់ខ្មែរទេប៉ុន្តែដោយសារតែចិនគេចង់ស្ដារនៅអ្វីដែលជាអតីតកាលដ៏ឈឺចាប់ហ្នឹងអញ្ចឹងហើយយើងត្រូវតែបង្ខំចិត្តធ្វើឲ្យចិនអាម៉ាស់តាមរយៈនៃការបង្ហាញរូបភាពអាក្រក់ទាំងឡាយរបស់ចិនហ្នឹងឲ្យពិភពលោកមើលឃើញហើយអញ្ចឹងហើយតែមើលចិនស៊ូទ្រាំបានបាទអញ្ចឹងណាអញ្ចឹងខ្ញុំវិញរឿងនេះបងមានចំណាប់អារម្មណ៍យ៉ាងណាដែរមានចង់ការកែសម្រួលឬក៏ស្អីគឺប្រហែលការហ្នឹងឬក៏យ៉ាងម៉េចទេបាទឥឡូវនេះឃើញឥឡូវឲ្យខ្ញុំមើលអានខមមិនគឺខាងគណៈបកប្រជាជនកំពុងតែខឹងខ្ញុំសួរថាខ្ញុំដុតទងជាតិចិនហេតុអីគណៈបកប្រជាជនខឹងនេះគេខមមិនខឹងយើងគេជេរសិទ្ធិពួកអីអីអញ្ចឹងលោកពូគេថាផឹងដុតទៅប្រយ័ត្នអាមេរិកបដិញក្បាលមកខ្មែរវិញបាទអញ្ចឹងសម្រាប់អ្វីដែលខ្ញុំគិតបាទអ្វីដែលខ្ញុំមានយោបល់គឺអាមេរិកអត់មានដេញពួកយើងទេពីព្រោះអីយើងបាទធ្វើទង្វើស្របច្បាប់យើងដុតយើងមានការសុំគេគេមានដេញយើងទេមានអ្នកលពូបើយើងអត់បានសុំគេយើងដុតតែខ្លួនឯងយើងមិនគេដេញក្បាលយើងចេញហើយសម្រាប់ពួកគណៈបកប្រជាជននៃកាន់ជើងចិនណាខ្ញុំសួរថាពួកឯងរងឯងខ្មែរឬក៏ចិនណាពួកឯងដឹងហើយថាពលរដ្ឋខ្មែរជាង3លានអ្នកដែលត្រូវបានស្រាប់របបប៉ុលពតគឺចិនជាអ្នកជួយសភាវត្តបានជុំមែនពួកលោកឯងអត់មានខួចេះឈឺចាប់អញ្ចឹងហ៎ទៅពេលដែលពួកខ្ញុំប្រឆាំងចិនពួកលោកឯងជាយមកប្រឆាំងខ្ញុំវិញអញ្ចឹងពួកលោកឯងសប្តាហ៍ហ្នឹងតែងតែធ្វើអីទង្វើមួយដែលពួកលោកឯងធ្វើហ្នឹងប្រឆាំងពួកខ្ញុំហ្នឹងតើជាទង្វើត្រឹមត្រូវមែនទេខ្ញុំបន្ទោសស្គាល់ថាពួកលោកឯងគាំទ្រលោកហ៊ុនសែនប៉ុន្តែពួកលោកឯងត្រូវគិតពីសម័យប៉ុលពតផងបើពួកលោកឯងគាំទ្រលោកហ៊ុនសែនណាមិនយូរមិនឆាប់ទេរបបប៉ុលពតនឹងកើតមានឡើងទៀតឯងពីព្រោះឯងប្រទេសចិនបាទវាចង់ឲ្យខ្មែរអាលាយខ្លាំងណាសប្តាហ៍ថ្ងៃនេះដើម្បីវាគ្រប់គ្រងប្រទេសចិនទៅជាឥណ្ឌូចិនមួយបាទដើម្បីគ្រប់គ្រងសេដ្ឋកិច្ចប្រទេសវាបាទអញ្ចឹងពួកលោកឯងត្រូវចាំមិនមែនទេណាបើចិនតែបន្តជួយលោកហ៊ុនសែនទេមិនយូរមិនឆាប់ពួកលោកឯងងាប់ទេដោយសារតែរបបប៉ុលពតនឹងកើតមានឡើងអញ្ចឹងពួកលោកឯងកុំព្យាយាមប្រឆាំងជាមួយពួកខ្ញុំហើយរឿងដែលអាមេរិកដេញពួកខ្ញុំវាអត់មានទេអ្វីដែលពួកខ្ញុំធ្វើគឺស្របច្បាប់ហើយប្រទេសលទ្ធិប្រជាធិបតេយ្យគេមានសិទ្ធិឲ្យយើងដាក់ញត្តិឬក៏បាតកម្មគឺច្បាប់ប្រទេសគេអញ្ចឹងមិនមែនច្បាប់លោកហ៊ុនសែនអាណាបាតកម្មអាណាជួបជុំអាណាស៊ីរំចុកជុំគ្នាចាប់គេដាក់គុកទេខុសច្បាប់ទេមែនលោកពូបាទស្ទើរតែហូបនៅរំចុកហ្នឹងខុសច្បាប់ដែរបាទ
អញ្ចឹងមកថាក្នុងបញ្ហានេះបញ្ហាពួកគេនោះនៅស្រុកខ្មែរនោះនៅក្នុងគេថាដងដងដែលអត់ឃើញមេឃតូចបាទគេអត់ឃើញមេឃធំទេគេអត់ដឹងថាសិទ្ធិសេរីភាពនៅក្នុងប្រទេសនៅស្រុកសេរីនឹងកម្រិតណាទេបាទអញ្ចឹងហើយបាទខ្ញុំចង់ឲ្យបងប្អូនខ្មែរយើងតាមរយៈនៃការធ្វើសកម្មភាពទាំងអស់ហ្នឹងបង្ហាញឲ្យពួកគេបានមើលឃើញបានមើលឃើញហើយម្យ៉ាងទៀតខ្ញុំសូមជម្រាបជាក់ស្ដែងមេរៀនជូចត់ជាងគេនៅក្នុងសម័យប៉ុលពតហ្នឹងគឺពួកប៉ុលពតនឹងវាសម្លាប់គ្នាឯងវាហ្នឹងបាទវាសម្លាប់គេឲ្យវាកំទេចគ្នាឯងវាសម្រិតសម្រាំងជួគ្នាឯងហ្នឹងអញ្ចឹងបើថ្ងៃណាហ៊ុនសែនក្តោបអំណាចបានណែនចិននៅពីក្រោយណែនហើយចិនក៏ចង់មិនចង់ឲ្យសកខ្មែរនោះមានប្រជាជនច្រើនជួងការអនុយោបាយសម្រិតសម្រាំងជួគ្នាឯងសម្លាប់គ្នាឯងយកទៅគុកទួលស្លែងឬក៏ធូលួចធ្វើឃាតគ្នាណាឬក៏ដេញហើយយើងដឹងស្រាប់ហើយកូនហ៊ុនសែនមានច្រើនអញ្ចឹងហើយកូនមួយមួយវាមានមកក្រុមគ្នាវាទៀតចុះវាវាងទីចុះអាតិចទៀតកូនសខេងទៅនៅណាកូនសាយឈុំនៅណាកូនទាបាញ់នៅណាអញ្ចឹងសម័យឪវាតំណែងមានប៉ុណ្ណឹងមើលមនុស្សឡងណែនមនុស្សគណៈរដ្ឋមន្ត្រីឡងប៉ោងក្បាលធំយកមែនតើចូលតម្រាំអាចចំនួនឪមួយមានកូន4 5អញ្ចឹងវាចែកតំណែងវាមានតំណែងណាស់ទៅចែកទៀតអញ្ចឹងដល់ចែកគ្នាមិនបានទេហើយក្រុមបាក់ពួកតែកូនចៅរបស់ហ៊ុនសែននឹងវាវាងទីជាងគេតិចទៀតអាក្រុមដែលអ្នកដែរឈឺចាប់នឹងផ្ទៃក្នុងគណៈប្រជាជនកម្ពុជាហ្នឹងអញ្ចឹងបាទខ្ញុំចង់និយាយថាអ្នកសម្លាប់ហ៊ុនសែនគ្មានអ្នកណាក្រៅពីហ៊ុនសែនហ្នឹងហើយអ្នកសម្លាប់គណៈប្រជាជនកម្ពុជាគ្មានអ្នកណាជាងផ្ទៃក្នុងគណៈប្រជាជនកម្ពុជាដាក់បកប្រជាជនកម្ពុជាថ្ងៃណាមួយអាចបែកទៅជា2ជា3គាត់ថាបានដែរយើងកុំយើងកុំភ្លេចដោយសារតែបញ្ហាគឺថាមួយចំនួនយុវជនមួយចំនួនទៅមនុស្សកាន់តែច្រើនឡើងហើយចុះតំណែងមានតែប៉ុណ្ណឹងតដែរហ្នឹងហើយមនុស្សកោនឡើងច្រើនអញ្ចឹងវាចែកគ្នាយ៉ាងម៉េចទៅអញ្ចឹងចែកគ្នាមិនបានបខំគ្នាអាចកាប់សម្លាប់គ្នាអញ្ចឹងបានថាខ្ញុំថាសង្គមដែលវាផ្ដាច់ការគឺសង្គមដែរមានអីក្រៅពីប្រើពាក្យ eliminate បានថាកុំចាត់គ្នាទៅវិញទៅមកវាអត់ដូចសង្គមប្រជាធិបតេយ្យទេសង្គមប្រជាធិបតេយ្យដល់វិញនៃការបោះឆ្នោតពួកយើងចូលប្រឡូកនៃការបោះឆ្នោតទាំងអស់គ្នាទៅអ្នកណាចាញ់ទៅក៏សម្រាកទៅអ្នកណាឈ្នះទៅក៏ឡើងមានកិត្តិយសឡើងធ្វើការទៅតែបើធ្វើការល្អសូមអភ័យទៅអាណត្តិក្រោយគេអាចបោះឆ្នោតឲ្យទៀតតែបើធ្វើការមិនល្អទេអាណត្តិក្រោយគេទម្លាក់ទៅអញ្ចឹងដោះដូរទៅវិញទៅមកអញ្ចឹងវាអត់មានអញ្ចឹងឧទាហរណ៍ដូចនៅស្រុកថៃអតីតរដ្ឋមន្ត្រីគេខ្វះពេលមានអាណាគេអន់ចិត្តគេអន់ចិត្តទេពីប្រជាជនអត់បោះឆ្នោតឲ្យគេផងតែនៅស្រុកនេះតោទីមអំណាចដូចបៀប40ឆ្នាំយើងឃើញមុខតដែលរដ្ឋមន្ត្រីតដែលស្អីតដែលហ៊ុនសែនអត់ហ៊ានដកអាណាមួយតែដកទៅវាខ្វាច់ពួកហ្នឹងវាហែកគេឬក៏ពួកហ្នឹងវាឈឺចាប់អីទៅវាប្រឆាំងហ៊ុនសែនឬក៏វាអញ្ចឹងចូលទៅធ្វើឲ្យហ៊ុនសែនដូចជាប់ចំណងជាមួយនឹងអាក្រមនឹងហើយកាន់តែជាប់ចំណងកាន់តែធ្លាក់រដៅកាន់តែធ្លាក់នរោប៉ុន្តែទោះយ៉ាងណាក៏ដោយអ្វីដែលហ៊ុនសែនធ្វើបច្ចុប្បន្ននេះវាអត់មានអីប្រសើរជាងអាការដែលហ៊ុនសែនទៅរំលាយសង្គមជាតិឈួតឈួតទៅអានយោបាយសម្លាប់ខ្លួនឯងនេះអញ្ចឹងដោយហ៊ុនសែនអញ្ជើញឲ្យអន្តរជាតិទាំងអស់មកដាក់ទណ្ឌកម្មទៅលើខ្លួនឯងអត់ចាំបាច់គេបញ្យលទេអត់ចាំបាច់គេបញ្យលពីមុនសង្គមជាតិចង់បញ្យលគេមានបងនឹងចាំឯងបងណៃចូលរួមបាតកម្មកាលហ្នឹងមានមនុស្សចង់មកលៀនអ្នកបាតកម្មយើងព្រមទាឲ្យអន្តរជាតិគុំទទួលស្គាល់លទ្ធផលការបោះឆ្នោតហ្នឹងគុំចេះគុំចង់ចង់ក្រោយអន្តរជាតិងាកមកគ្រប់គ្រងអាទាំងអស់ដោយសារយើងបានចូលរួមបោះឆ្នោតជាមួយគេតែលើកនេះបើមានសង្គមជាតិមែនតើឯងសូនលោតចូលទៅបោះឆ្នោតទៀតហើយរួចហើយចាញ់ហ៊ុនសែនដូចកាល2013ទៀតតែខ្ញុំបើថាលោកសំរងស៊ីគាត់ថាសំណាងហើយបានហ៊ុនសែនរំលាយដើម្បីឲ្យវាមានខុនច្បាស់ដើម្បីជាឱកាសហើយលោកសំវិជ័យគាត់និយាយមួយម៉ាត់ខ្ញុំចាំមែនទែនហ្មងខ្ញុំថានេះគឺជាឱកាសប្រវត្តិសាស្ត្រចំណែកលោកសំវិជ័យគាត់ថានេះគឺជាឱកាស1000ឆ្នាំមានម្ដង1000ឆ្នាំគាត់ហ៊ានប្រើពាក្យ1000ឆ្នាំរបស់ហ៊ុនសែនទៅ40ឆ្នាំរឿងអីដល់1000ឆ្នាំគាត់ចង់និយាយថាឱកាសនៃការរំដោះជាតិយើងចេញពីកញ្ញាំបរទេសឆ្លៀនពៀនហ្នឹង1000ឆ្នាំមានម្ដងលើកនេះហើយដោយសារមិនដែលមានទេគឺថារបបដែលកំពុងតែដឹកនាំបែរជាអញ្ជើញឲ្យបរទេសទាំងអស់មកច្បាច់កខ្លួនឯងមកដាក់ទៅកសនកម្មលើខ្លួនឯងម៉ោងនេះអត់តាន់មានប្រទេសណាមួយសេរីដែលថាប្រកាសគ្រប់គ្រងតរិះសោះអញ្ចឹងគណៈរដ្ឋមន្ត្រី
ថ្មីដែលហ៊ុនសែនរៀបចំឡើងអ្នកណាមានឈ្មោះក្នុងគណៈរដ្ឋមន្ត្រីថ្មីហ្នឹងកុំអក្នុងគ្រោះមានលៀបក្នុងលៀបមានគ្រោះអស់លោកមានលៀបថាអូអញបានចូលគណៈរដ្ឋមន្ត្រីថ្មីហ៎អញបានធ្វើរដ្ឋមន្ត្រីអញធ្វើរដ្ឋលេខាធិការអញធ្វើចង្វាយខេត្តចង្វាយសុកតែបញ្ជីគណៈរដ្ឋមន្ត្រីថ្មីហ្នឹងមិនសួរមកបញ្ជីហ្នឹងគេដាក់ចូលក្នុងបញ្ជីខ្មៅតែម្ដងអញ្ចឹងអាអ្នកដែលមានសំណាងថាអញមានសំណាងបានធ្វើរដ្ឋមន្ត្រីហ្នឹងអាណត្តិក្រោយនេះមិនច្បាស់ជាមានសំណាងទេអស់លោកអរឯងសួយចូលបញ្ជីខ្មៅខ្មាស់គេមកពិភពលោកដាល់ចាយលុយមិនបានគេបកកធប់អស់បកកធប់គាត់នឹងជំហានដំបូងឯណាបងប្អូនដល់ជំហានបន្ទាប់មកទៀតដល់គេឈានដល់ដំណាក់កាលរឹបអូសទ្រព្យសម្បត្តិយកតំណគេរឹបអូសអាចតាមសញ្ញាសំណុំពររបស់សង្គមជាតិក្នុងការរឹបអូសទ្រព្យសម្បត្តិនឹងទុកសម្រាប់ថ្ងៃក្រោយពេលណាមានរដ្ឋាភិបាលស្របច្បាប់ទ្រព្យសម្បត្តិនឹងផ្ទេរឲ្យរដ្ឋាភិបាលស្របច្បាប់ហើយរដ្ឋាភិបាលស្របច្បាប់យកទ្រព្យនឹងយកលុយនឹងពុកកលួយនឹងយកចាត់ចែងដើម្បីដំណើរសេដ្ឋកិច្ចជាតិអភិវឌ្ឍសេដ្ឋកិច្ចជាតិអញ្ចឹងរឿងនេះវា fair មិនមែនគេយកលុយនឹងគេយកទៅឲ្យសំរងស៊ីឲ្យកឹមសុខាទេបាទគេយកទៅឲ្យរដ្ឋាភិបាលថ្មីស្របច្បាប់អញ្ចឹងនេះជាឱកាសហើយដែលខ្ញុំថាជាប្រវត្តិសាស្ត្រហើយបើលោកសូវិជ័យក៏ថាឱកាស1000ឆ្នាំមានម្ដងអញ្ចឹងបងប្អូនខ្មែរគុំតក់ស្លឹកគុំអស់សង្គមមិនសោះអត់មានអីអស់សង្គមទេបងប្អូនចាំមើលទៅមួយខែពីរខែទៀតវិវត្តសភាពការគួរគួរឲ្យយើងចាប់ចិត្តទៅមែនតើឧទាហរណ៍មួយច្បាប់ដែល57 54ដែលរដ្ឋសភាអាមេរិកណារដ្ឋសភាសភាជាន់ទាបណាអនុម័តជាឯកច្ឆន្ទបងប្អូនច្បាប់ហ្នឹងអនុម័តហើយហើយមុននឹងចូលកងនៅសល់តែមួយថ្ងៃចុងក្រោយអនុម័តច្បាប់57 54អញ្ចឹងច្បាប់សភាជាន់ទាបអនុម័តហើយច្បាប់នេះវាត្រូវឆ្លងទៅព្រឹកសភាព្រឹកសភាមិនទាន់អនុម័តហេតុអីព្រោះគេកំពុងតែវាកងព្រឹកសភាកំពុងតែដើរលេងកំពុងតែធ្វើការអីអត់ទាន់បានត្រឡប់មកឯងអញ្ចឹង2អាទិត្យទៀតបានគេចូលកងខ្ញុំជឿថាចូលកងព្រមប្រហែលតែ2 3ថ្ងៃដំបូងគេនឹងអនុម័តច្បាប់នេះពីព្រោះច្បាប់នេះការដាក់នៅរដ្ឋសភាដែលមានសមាជិកសភាជាង400នាក់អត់មានម្នាក់ជំទាស់អត់មានម្នាក់ជំទាស់បានទេថាគេនៅអាមេរិកនេះគេមានការឯកច្ឆន្ទមួយក្នុងការប្រឆាំងជាមួយនឹងរដ្ឋាភិបាលហ៊ុនសែនដែលដំណើរការបោកឆ្នោតខុសច្បាប់នេះគេនឹងច្បាប់នេះតាមរយៈច្បាប់នេះគេនឹងដាក់ទណ្ឌកម្មធ្ងន់ធ្ងរទៅលើលោកហ៊ុនសែនអញ្ចឹងពេលណា2អាទិត្យទៀតបងចាំមើលណាពេលព្រឹទ្ធសភាចូលមកចូលកងហើយគេអនុម័តច្បាប់នេះទៀតគេនឹងរុញទៅដល់ប្រទេសដុកប្រទេសនេះទៅដែរពេលដែលជរុញដល់ទឹកប្រទេសនេះទៅដែរសញ្ញាវាអមជាមួយនឹងអាបញ្ជី17អ្នកដែលប្អូនដឹងថ្ងៃមុនណាបញ្ជីដែលមានតាំងពីហ៊ុនសែនសខេងទាបាញ់កោតត្រិតប្រាក់សុខុនស្អីអូនពាន់មនីរដ្ឋអោមយន្តទៀងគុណគឹមស្អីណាហើយរួចខែមានកូនហ៊ុនសែន2អ្នកទីហ៊ុនម៉ាណែតហ៊ុនម៉ាណៃនោះគឺច្បាប់នេះក៏ចូលជាធរមានអា17អ្នកនេះជាប់ភ្លាមតែម្ដងអញ្ចឹងឃើញទេវិធានការវាកោតឡើងកោតឡើងជាបន្តបន្ទាប់ហើយរឿងអីហ៊ុនសែនរើរួចហើយរហងាយពឹងចិនយើងនាំគ្នាទៅអត់បុកទៅចិនឲ្យខ្លាំងស្រែកឲ្យបែកផែនដីផែកពលរនីឲ្យអាតោហៀគាត់ទៅដកថយជាដាច់ខាតពេលហ្នឹងសង្ឃឹមថាយើងនឹងមានជោគជ័យបងមានសង្ឃឹមថាយើងជោគជ័យនៅពេលដែលបងឈរនៅមុខទូតចិនអារម្មណ៍បងក្នុងនាមជាយុវជនម្នាក់ដែលក្លាហានហ៊ានចេញមុខមកប្រឆាំងជាមួយមហាអំណាចទាំងមូលហើយទៅទៀតនឹងយើងប្រមូលមនុស្សខ្មែរបានច្រើនដើម្បីចូលរួមបាតកម្មហ្នឹងបងមានសង្ឃឹមថាយើងនឹងគៀបសង្កត់ចិនរហូតដល់បានជោគជ័យទេបាទបាទឥឡូវនេះខ្ញុំបាទចង់និយាយអំពីរឿងការពីយើងបាតកម្មនៅស្ថានទូតជប៉ុនគឺស្ទើរតែអត់មានសង្ឃឹមព្រោះចិត្តដល់ថ្ងៃបោះឆ្នោតមែនតើតាមមួយខែទៀតបោះឆ្នោតប៉ុន្តែផ្ទុយទៅវិញប្រទេសជប៉ុនបានដកខ្លួនជាមីការបោះឆ្នោតអញ្ចឹងមានន័យថាពេលវេលាខ្លីមិនមែនធ្វើឲ្យខ្ញុំអស់សង្ឃឹមទេបាទទោះបីជាពេលវេលាកាន់តែខ្លីធ្វើឲ្យខ្ញុំកាន់តែមានក្តីសង្ឃឹមក្នុងការបន្តគោលដៅជាក់ស្ដែងបាទកាសែតជប៉ុនបានផ្សាយមិនគ្រប់ត្រក្នុងការបោះឆ្នោតនៅកម្ពុជាបាទដោយសារតែការកាសែតជប៉ុនថាការបោះឆ្នោតនៅកម្ពុជាមានភាពមិនប្រក្រតីច្រើនហ្នឹងហើយគឺកាសែតប្រទេសជប៉ុនគឺទូគេផ្សាយតែម្ដងបាទអញ្ចឹងគឺគេបានគ្រប់គ្រងលទ្ធផលបោះឆ្នោតទេហើយមិនមែនតែជប៉ុនទេគឺមានប្រទេសច្រើនទៀតដែលមិនគ្រប់គ្រងលទ្ធផលបោះឆ្នោតអញ្ចឹងបើសិនជាលទ្ធផលបោះឆ្នោតនេះមិនមានបរទេសគ្រប់គ្រងហើយទោះបីជាហ៊ុនសែនមានក្បាល4ជើង4ក្បាលដៃ10 20ចេះស្លាប់ចេះហោះអីក៏ហ៊ុនសែនរត់អត់រួចពីច្បាប់អន្តរជាតិដែរអញ្ចឹងបន្ទាប់ពីច្បាប់54 57នេះចេញទៅបានវាធ្វើខ្ញុំកាន់តែមានភាពសង្ឃឹមនៅក្នុងក្តីសង្ឃឹមនៅក្នុងចិត្តបន្ថែមទៀតនឹងបន្តកោដដៅខ្ញុំទៅមុខអញ្ចឹងទោះបីជាប្រឆាំងជាមួយចិនកុម្មុយនីសវាជារឿងមួយបាទដែលជាថាមិនដែលមានពីមុនមក
វាធ្វើឲ្យយើងកាន់តែមានក្តីសង្ឃឹមដោយសារតែឥឡូវមានចិនតែមួយដែលជាគោលដៅយើងទាំងអស់គ្នាគឺយើងតម្រង់ព្រួញតម្រង់កណ្ដុងយើងទៅកាន់តែចិនតែមួយបាទអញ្ចឹងខ្ញុំជឿថាជោគជ័យវាខ្លាំងជាងមុនទៀតព្រោះលោកមុនយើងមានស្ថានទូតយើងមានស្ថានទូតជប៉ុនយើងមាន UN យើងមានស្អីផ្សេងផ្សេងទៀតដែលយើងត្រូវដាក់ញ៉ាត់ដាក់អីផ្សេងផ្សេងតែឥឡូវគេគ្រប់គ្រងយើងអស់ហើយអញ្ចឹងបាទព្រួញយើងគោលដៅយើងកណ្ដុងយើងសប្ដាហ៍ថ្ងៃនេះគឺមានតែចិនមួយទេខ្ញុំជឿថាទៅបីជាចិននោះជាមហាអំណាចទី2លើលោកក៏ដោយតែអ្នកឯងខុសច្បាប់ហ្នឹងគឺអ្នកឯងទទួលទោសដូចគ្នាហ្នឹងអញ្ចឹងខ្ញុំជឿថាចិនគេមិនភ្លើទទួលទោសអីត្រង់តែប្រទេសខ្មែរតូចមួយធ្វើឲ្យប្រទេសគេបាត់ទទួលទោសពីអន្តរជាតិខ្ញុំជឿថាចិនគេអត់ល្ងងទេបាទមិនយូរមិនឆាប់បើសិនជាបាតកម្មហ្នឹងកើតឡើងទូទាំងពិភពលោកចិនរត់ប្រយផកញ្ញាំបាត់ហើយបាទអូជំនឿរបស់បងប្អូនដូចជំនឿរបស់ខ្ញុំដែរខ្ញុំជឿថាប្រទេសចិនមិនមែនថាបើសិនជាក្នុងករណីដែលបោះឆ្នោតនេះមានប្រទេសពាក់កណ្ដាលគ្រប់គ្រងពាក់កណ្ដាលមិនគ្រប់គ្រងអាហ្នឹងប្រហែលជាចិនមានទឹកមាត់ក្នុងការការពាររបបហ៊ុនសែនតែឥឡូវនេះវាអស់ចាដល់ត្រង់ថារោងមកគ្រប់មានតែចិនជាមួយយួនអាយួនធម្មតាមួយលាវហ្នឹងគឺថា2 3ប្រទេសហ្នឹងវាជាសម្ព័ន្ធមិត្តមួយគ្នាតាំងពីអើយណាហើយប៉ុន្តែពីនោះអត់ហ៊ានចេញមុខមកឯងមានតែចិនហ្នឹងកាំងអញ្ចឹងហើយកាំងម្នាក់ឯងមិនមែនស្រួលប្រមាណទេបាទអន្តរជាតិគេមានគ្រប់វិធីគ្រប់កលឹះដើម្បីដាក់ទណ្ឌកម្មគេបំបែកបងប្អូនគឺគេដាក់ទណ្ឌកម្មមេតបអញ្ចឹងដល់មេតបវាធំមិនបានណាឧទាហរណ៍ថាវាធ្លាប់ចាក់មេតបអស់លោកនឹងធ្លាប់តែមានកិត្តិយសធ្លាប់តែដើរទៅណាក៏មានគេគោរពមានគេអីរួចខោចាយលុយចាយអីឥឡូវគេកក់ទ្រព្យសម្បត្តិកាត់ឲ្យវីសាចេញទៅក្រៅឲ្យគេហាមមិនឲ្យក្រុមហ៊ុននេះក្រុមហ៊ុនរុស្ស៊ីជាមួយមានតែខ្លះគេថាហឺច្បាប់នៅស្រុកអាមេរិកគេពាក់ព័ន្ធអីរឿងស្រុកខ្មែរស្អប់ស្រុកអាមេរិកមានពាក់ព័ន្ធនឹងរឿងស្រុកចិនអញ្ចឹងខាំតាហាមតាអាមេរិកទៅហើយមានអ្នកខ្លះគេថាទៀតអូអញមិនខ្ចីជន់ដីអាមេរិកទេណែនិយាយនឹងខុសហើយនិយាយនឹងអត់ពន់ដឹងរឿងទេណោះគេនិយមអ៊ុនណោះអាមេរិកក៏ធ្វើដូចគ្នាហាមមកឲ្យជន់ដីអាមេរិកហើយហាមមិនឲ្យរុស្ស៊ីមួយក្រុមហ៊ុនអាមេរិកហើយហាមមកពិភពលោកមិនឲ្យអ្នកណារុស្ស៊ីជាមួយនឹងគេនិយមអ៊ុនអាមេរិកធ្វើអញ្ចឹងហ្មងមានន័យថាម៉េចមានន័យថាក្រុមហ៊ុនណែឯងមានសិទ្ធិក្នុងការទៅរុស្ស៊ីក៏បានដែរឥឡូវមានអ្នកខ្លះលួចទៅរុស្ស៊ីមកគេនិយមអ៊ុនបានអាមេរិកហាមទាំងអាចលួចទៅធ្វើបានតែអាមេរិកគេមានសត្វតឡាយទៅលើកថតកប៉ាល់នឹងលេខប្រមាណអីបានគេមានភ័ស្តុតាងមកមករួចថាគេដាក់ទណ្ឌកម្មបូនដឹងមិនហ៎អាក្រុមហ៊ុនសរុបធំមកលុយរាប់លុយលានរាប់ពាន់លានដុល្លារវារោគស៊ីមួយអាកូរ៉េខាងជើង20លាន30លានមួយឆ្នាំហ្នឹងរោគស៊ីមួយអាមេរិកមួយឆ្នាំ500លាន1000លានអញ្ចឹងបើអាមេរិកដាក់ទណ្ឌកម្មឈប់ឲ្យវារោគស៊ីមួយអាមេរិក500 1000លានហ្នឹងវានឹងអលីយអញ្ចឹងវាសុកចិត្តរលាយធ្លាប់20លានជាមួយគឹមយ៉ាងអ៊ុនឬក៏វាសុកចិត្តរំលាយអាធ្លាប់មក500លានរុស្ស៊ីមួយអាមេរិកអញ្ចឹងអស់លោកនឹងគេតែងតែមានត្រូវមានជំរើសអញ្ចឹងមានជំរើសថាបើអ្នកឯងហ៊ានរកជីមួយពួកអនហ្នឹងឬក៏ចាប់ដៃមួយពួកអនហ្នឹងអ្នកឯងនឹងរងទណ្ឌកម្មនៅអាមេរិកគេពិន័យហើយពិន័យសាហាវណាគេពិន័យជុំកាន់អ្នកឯងរុស្ស៊ីមួយពួកហ្នឹងតែ1លានដុល្លារគេពិន័យអ្នកឯង50លានដុល្លារណៃធំបានធំទៅគេរົບអស់ទ្រព្យសម្បត្តិនៃឯងនៅអាមេរិកនៅអីគ្រប់បែបយ៉ាងអញ្ចឹងច្បាប់អាមេរិកវាគ្រប់នឹង10ពិភពលោកបងប្អូនគ្រប់នឹង10ពិភពលោកបងប្អូនត្រូវយល់រឿងហ្នឹងឲ្យច្បាស់ថាមិនមែនពីច្បាប់នៅអាមេរិកអញមិនខ្ចីជន់ដីអាមេរិកជុំគឹមយងអ៊ុនមានដៃជន់ដីអាមេរិកបានម្ដងណាក្នុងជីវិតគាត់មិនក៏គាត់ខ្លាចអាមេរិករហូតដល់ងាកមករត់មកចោលចាស់ហើយទៅបីគេគៀបគឹមយងអ៊ុននៅថ្នាក់ហ្នឹងបងប្អូនដឹងគេគៀបមិនហ៎គៀបសេដ្ឋកិច្ចគៀបពេលអ៊ីនធឺណិតពីមុនហ្នឹងនៅលួចលាក់ចិនលួចបញ្ជូនទៅឲ្យឥឡូវគេគៀបរហូតដល់សុកប្រទេសមួយអត់មានប្រេងអ៊ីនធឺណិតពលដឹងហើយរថយន្តត្រូវស្ទះអស់ហើយមេតបមេទីងឯងអត់មានស្តង់ចាក់ឡានវាមិនបាក់បោមេតបមិនមានសុខចិត្តបាក់ដល់ចឹងទៅគេខឹងចំអាមេដឹកនាំនេះអត់ស្រួលទៅវិញតាំងពីមានឡើងដឹកនាំមកអញពីមុនមានរបបប្រេងមានរបបនេះឥឡូវអស់លីងទៀតហើយចឹងគឺគៀបចឹងអានឹងទី1ទី2ទៀតអាមេរិកគេគៀបមិនគេប្រកាសមកថាគេនឹងកំទេចក្បាលម៉ាស៊ីនដឹកនាំរបស់កងវងយ៉ាងនេះម្ដងហើយដូណាត្រឹមគាត់ហ៊ានស្រែកគាត់ថាកូរ៉េខាងជើងនឹងបាត់ខ្លួនក្នុងរយៈពេល15នាទីគាត់ប្រើអាប៉ារ៉ាម៉ាណូមកគូគេគៀបគេប្រើអាសំលេងសាហាវហើយរួចខ້ອຍគេធ្វើអាសមយុទ្ធពលនាយបិទដឹងហ្នឹងគេយកអាក្របបែកហ្នឹងក៏បែកហ្នឹងគេកំទេចអាត្រង់សេអាក្នុងក្រុមដីពួកគីមយ៉ុងអ៊ុនគាត់អាងគាត់រស់នៅក្រុមដីនោះប៉ុន្តែអាគ្រាប់បែកនោះវាសាហាវចឹងចូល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 ប្រមាណជន់វាអត់ខ្វល់វានៅតែគួងទៅគួងទៅរហូតដល់អាក្រុមគេបង្អប់អាវាព្រមផ្ទុះហើយវាផ្ទុះពីក្រុមវាចាស់ឡើងមកលើវិញគឺថាខ្ទេចគ្មានសាកសពក្នុង
រូងភ្នំនៅអាហ្វហ្គានីស្ថានចឹងអាគាត់បែកទៅចូលជ្រៅទៅក្នុងហ្នឹងបាញ់ទៅអាហ្គាសអារស្បាស្អីអាជាតិអុកស៊ីហ្សែនដែលយើងអាចដកដង្ហើមវាស៊ីអស់មករូងភ្នំធំហ្នឹងតែម្ដងធ្វើឲ្យមនុស្សក្នុងហ្នឹងទាំងអស់ត្រូវតែសាប់ចឹងហ្មងចឹងពួកអាតបព្រៃតបអីនៅក្នុងព្រំឥឡូវអត់ហ៊ាននៅក្នុងព្រំទេព្រោះអាមេរិកឃើញតែប្រហោងភ្នំហ្នឹងដាក់អាគ្របហ្នឹងចូលហ៎វប់ទៅវាស៊ីអុកស៊ីហ្សែនក្នុងហ្នឹងគឺងាប់គ្មានសល់ហើយចឹងហើយបន្តថាគេគំរាមគេធ្វើសមយុទ្ធគេដាក់នាវាដឹកយកយន្តហោះ3 4 2 3គ្រឿងមកគៀកក្នុងទៀតធ្វើឲ្យគឹមជំអូនបើមិនចរចាគឺត្រូវស្លាប់បងចឹងហើយចង់ក្រោយត្រូវតែបង្ខំចិត្តចរចាអាហ្នឹងគេគៀកផងចុះហើយគឹមជំអូនគឺប្រទេសដែលមានមហាអំណាចបរិមាណោមានយោធាអីបងខ្លួនកងកបគេខាំងខ្លាផងចុះហ៊ុនសែនអត់ទាំងមានស្អីផងគេគៀកតន្តិចចាំមើលទៅបាទក្អួតឈាមចេញមកដឹកអុកសរ៉េនចឹងបាទក្អួតឈាមចឹងហើយបើយើងឃើញថាយើងមានឱកាសដែលខ្ញុំថាជីវប្រវត្តិសាស្ត្រនេះយើងត្រូវតែចាប់ឱកាសនេះហើយហ៊ុនសែនកំពុងតែសម្លាប់ខ្លួនឯងទេគ្មានអ្នកណាសម្លាប់ទេគាត់ថាយើងជួយរុញបន្ថែមឲ្យវាទៅតែម្ដងទៅគឺថាជីបញ្ចប់ជីវិតនយោបាយរបស់ហ៊ុនសែនយើងអត់ចង់ជប់បញ្ចប់ជីវិតរបស់គាត់ទេជីវិតរបស់គាត់គឺឲ្យប្រពន្ធកូនគាត់គ្រប់គ្រងទៅតែជីវិតនយោបាយរបស់គាត់ត្រូវបញ្ចប់នៅក្នុងពេលនេះក្នុងពេលដើម្បីគុំឲ្យអាជីវិតនយោបាយហ្នឹងទៅឆាឆៅគេទៅរំខានគេទៅធ្វើបាបគេអញ្ចឹងយើងនាំគ្នាទាំងអស់អញ្ចឹងគោដៅដែលយើងរើសនេះតែបងអូនបានចេញដំណើរនេះខ្ញុំសរសើរបងអូនឬថាមានខួរក្បាលបកកាយក្នុងវិស័យនយោបាយគ្រាន់តែឮរឿងបាតកម្មទូតចិនបងអូនយល់ថាអាហ្នឹងមានសារៈសំខាន់បងអូនហ៊ានសម្រាប់ធ្វើមុនគេមុនឯងទៀតអញ្ចឹងមិនថាឥឡូវចលនាដែលបងអូនបានចូលរួមហ្នឹងវាដុសដាលទូទាំងសកលលោកហើយខ្មែរយើងខ្មែរសល់មិញខ្ញុំបានទទួលទូរស័ព្ទពីលោកនៅញូវយ៉កគាត់ថាគាត់គឺជាអ្នកចូលរួមចំណែកក្នុងការរៀបចំកិច្ចប្រំពៃទីក្រុងប៉ារីសហ្នឹងការហ្នឹងគាត់កាន់អង្គុយតុកជាមួយនឹងខៀវសំផនអង្គុយតុកជាមួយសម្ដេចស៊ីនូក្នុងការរៀបចំឯកសារកិច្ចប្រំពៃទីក្រុងប៉ារីសគាត់ខូមកគាត់ថាគាត់សរសើរណាបងប្អូនហ៊ានចេញមុខមកបាតកម្មប្រឆាំងទូតចិននេះគាត់ថាពិតជាអ្នកស្នេហាជាតិពិតជាអ្នកដែលមានហៅថាទស្សនៈវិស័យនយោបាយវែងឆ្ងាយមើលឃើញគោលថ្នាក់របស់ជាតិខ្មែរយើងទៅមុខចឹងហើយគាត់សរសើរគាត់លើកទឹកចិត្តមែនតើថ្ងៃនេះមិនសមិញដោយសារខ្ញុំជាប់ប្រវល់ពេកខ្ញុំអត់បាននិយាយមួយគាត់ច្រើនថ្ងៃនេះខ្ញុំនឹងខលទៅគាត់មកទៀតថ្មីម្ដងទៀតដើម្បីជម្រាបដើម្បីសួរព័ត៌មានបន្ថែមដើម្បីឲ្យបឹងថាហើយគាត់ថាខ្មែរយើងច្រើននៅទូទាំងសកលលោកនឹងធ្វើសកម្មភាពជាពិសេសសកម្មភាពលើកនេះបានការគ្រប់គ្រងពេញដំណឹងពីគណៈបកសង្គមជាតិនេះជាព័ត៌មានពិតដែលខ្ញុំដឹងតាមរយៈលោកវណ្ណរិនដែលនៅទីក្រុងម៉ាក់សៃប្រទេសបារាំងតែគាត់ឲ្យដឹងគឺជាព័ត៌មានពិតហើយព័ត៌មានដែរអាចជឿទុកចិត្តបានថាការបោះបាតកម្មទូតសកលលោកហ្នឹងនឹងធ្វើនៅថ្ងៃទី14ខែកញ្ញាឆ្នាំខែក្រោយនេះបាទប៉ុន្តែថ្ងៃពេលវេលាវាអាចដូរខុសថ្ងៃបន្តិចបន្តួចដោយសារអាចពាក់ព័ន្ធនឹងការសុំច្បាប់ឬការអីប៉ុន្តែគឺធ្វើរួមគ្នាទូតសកលលោកប្រឆាំងនឹងស្ថានទូតចំណែកពួកយើងធ្វើអាសកម្មភាពបន្ថែមដូចយើងធ្វើអាសេចក្តីអំពាវនាវដោយបងប្អូនឃើញហើយដែលមានឈ្មោះលោកសុវិជ័យឈ្មោះបងប្អូនឈ្មោះខ្ញុំឈ្មោះបងប្អូនយមសេណនហ្នឹងគឺយើងពីនេះទៅយើងវាយលុកបដៅបដៅគេហៅថា warm up មកបញ្ចេញកម្ដៅគឺថាយើងតម្រង់ទៅស្ថានកុងស៊ុលរបស់ប្រទេសចិនហ្នឹងនៅអាមេរិកហើយបងប្អូនខ្មែរនៅក្រៅប្រទេសនៅកូរ៉េនៅជប៉ុននៅNew Zealand នៅអូស្ត្រាលីនៅអឺរ៉ុបអីបើឃើញស្ថានកុងស៊ុលណាសំខាន់យើងធ្វើមួយពីរទៅយើងទ្រាំជើងយើងធ្វើកំផឹងយើងឡើងអាណានេះទៅដើម្បីដឹកកម្ដៅហើយខ្មែរយើងនៅក្នុង Facebook ប្រកបជួយ share អារូបភាពនៃសម័យពលពតជួយចាប់ហើយមានអារូបភាពដែលពួកដែលទីប្រឹក្សារបស់ចិនណាទីប្រឹក្សាចិនបញ្ជាឲ្យពួកពលពតធ្វើនេះធ្វើនោះមានរូបភាពច្រើនណារូបភាពឯកសារយើងអាចទៅរកនៅក្នុងឯកសារប្រវត្តិសាស្ត្រហ្នឹងខ្ញុំយើងនឹងផុសតើខ្ញុំនឹងរករូបភាពខ្ញុំមានសភៅមួយនិយាយអំពីបញ្ហាខ្មែរក្រហមហ្នឹងខ្ញុំនឹងផុសរូបណាដែលវាមានហ្នឹងយកផុសដើម្បីយើងរំលឹកការជួយចាប់ឲ្យប្រជាពលរដ្ឋខ្មែរឲ្យយល់ថាខ្មែរយើងមិនអាចស៊ូទ្រាំធ្លាក់ទៅក្នុងនរោអវជ័យរបៀបហ្នឹងតទៅទៀតបានទេខ្មែរយើងមិនសុខចិត្តរស់នៅក្នុងកៅថាគុកអិចជញ្ជាំងបាទគុកអិចជញ្ជាំងចំនួនហ្នឹងគុកអិចជញ្ជាំងហេតុអីគេហៅគុកអិចជញ្ជាំងពួកយើងទោះបីយើងរត់ក៏មិនដឹងរត់ទៅណាពួកយើងអត់មានបាយស៊ីតែរត់ទៅពីរថ្ងៃគឺដឹងស្លាប់ហើយអញ្ចឹងសុខចិត្តឲ្យវាបណ្ដាលអាក្មេងមួយស្វីអាកាមកដើម
មកអាកូនក្មេងពីរទៀតកាន់អាពុករុស្សីឬក៏ស្អីនឹងយកទៅបីក្បាលមនុស្សម្នាក់មួយមួយស្លាប់រហូតដល់100អ្នកឈឺស្លាប់ទាំងអស់ក្នុងដាក់ក្នុងរដៅអញ្ចឹងអញ្ចឹងមិនថារឿងនេះឈឺចាប់ប៉ុណ្ណឹងហើយយើងមិនចង់ឲ្យប្រវត្តិសាស្ត្រសារដើមទេហើយយើងនឹងពមៀនចិនឲ្យដិតដល់ជាទីបំផុតយើងធ្វើដោយអស់ពីដួងចិត្តពីបេះដូងដែលថាដើម្បីយើងស្ដារប្រជាធិបតេយ្យទូលុះត្រាតែទប់ស្កាត់កណ្ដាប់ដៃជនផ្ដាច់ការហ៊ុនសែននិងបង្អែករបស់គេគឺចិនបេកាំងនៅពីក្រោយបាទបងមានអីត្រូវចាប់អារម្មណ៍រឿងបាទមានសំណួរអីក្នុងក្រុមរឿងហ្នឹងទេដើម្បីយើងបាទបាទសារតែឥឡូវនេះអស់ហើយអស់មកពូអញ្ចឹងចង់ខ្ញុំបានឲ្យសុំផ្ដាំកូនខ្មែរបន្តិចសារតែឥឡូវនេះមានការប្រមូលស្នាមដៃដើម្បីទទួលស្គាល់ការបដិងយកកោះត្រង់វិញខ្ញុំសូមប្រកាសគណៈបកខ្មែរក្រៅរបស់លោកវីលៀមគួងបាទគាត់ទៅជាគណៈបកមួយដើម្បីចូលរួមសម្ដែងជាមួយលោកហ៊ុនសែនទេមុនកូនខ្មែរឲ្យពីដៃរបស់ខ្លួនបដិងយកកោះត្រង់ទៅគិតថាសុខខ្មែរគ្មានណាហ៊ានបដិងយកកោះត្រង់ទេអញ្ចឹងប្រយ័ត្នចាញ់បោកការសម្ដែងលខោនរបស់គេបាទពួកឯងឥឡូវនេះអន្តរជាតិចិត្តជួយយើងហើយអញ្ចឹងកុំឲ្យមេដៃផ្ដេសផ្ដាសមិនដឹងថាមេដៃនេះគេយកទៅធ្វើអីទេមិនដឹងថាយកទៅប្រឆាំងជាមួយអាមេរិកឬក៏យកប្រឆាំងជាមួយអន្តរជាតិអញ្ចឹងសូមមេត្តាទុកបរិយាមដៃខ្លួនឯងកុំបដិស្នាមមេដៃអនឹងណាទាំងអស់ប្រយ័ត្នចាញ់បោកគេលើកហេតុផលថាយកស្នាមមេដៃទៅប្តឹងកោះត្រល់កោះត្រល់យើងចង់បានទៅវិញណាប៉ុន្តែមិនមែនស្នាមមេដៃទាំងអស់គ្នានឹងគ្រាន់តែស្នាមមេដៃនឹងជួនព្រមឲ្យកោះត្រល់ទៅវិញទេយើងមានការប្តឹងផ្តល់ទៅលើបាទយើងមានរដ្ឋាភិបាលថ្មីយើងប្តឹងទៅលើអន្តរជាតិជាពិសេសសន្ធិសញ្ញាក្រុងប៉ារីសផ្សេងផ្សេងបាទដើម្បីទាមទារយកកោះត្រល់មកវិញដែលហ៊ុនសែនបានបំពេញបាទអីសន្ធិសញ្ញាបំពេញបន្ថែមទៅទឹកដីមួយចំនួនទៅឲ្យយួនហ្នឹងគឺវាខុសច្បាប់អញ្ចឹងមិនមែនយកស្នាមមេដៃអ្នកទាំងអស់គ្នាទៅប្តឹងទៅបានកោះត្រល់មកវិញទេអញ្ចឹងមុនអ្នកទាំងអស់គ្នាជឿគេសូមមេត្តាគិតពិចារណាច្បាស់លាស់ហើយលោកវិលៀមកួងគាត់ដើរជាមួយគណៈបក្សសង្គ្រោះជាតិគាត់គាំទ្រគណៈបក្សសង្គ្រោះជាតិគឺដើម្បីខ្លួនឯងទេបាទគាត់បើកបាក់ខ្លួនឯងដើម្បីបានសិលឹកឆ្នោតឬក៏បានកៅអីអង្គុយលើសុភាដើម្បីត្រោពងលហ៊ុនសែនគណៈបក្សត្រោជើងត្រោពងទប់ជើងខែលហ៊ុនសែនទេអញ្ចឹងកុំព្យាយាមចាញ់បោកលោកវីលៀមគាត់ឲ្យសោះអញ្ចឹងជាចុងក្រោយខ្ញុំបាទក៏សូមអរគុណលោកពូអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាការ live ទាំងអស់គ្នាពួកយើងនឹងមានសកម្មភាពផ្សេងផ្សេងដើម្បីប្រឆាំងជាមួយប្រទេសចិនដែលប្រទេសចិនចូលរួមបំផ្លាញបាតុវិជាតបតៃនៅប្រទេសកម្ពុជាជួយលោកហ៊ុនសែនដែលខុសច្បាប់ផ្សេងផ្សេងហ្នឹងយើងនឹងមានបាទសកម្មភាពផ្សេងផ្សេងបន្តទៀតបាទជាចុងក្រោយក៏សូមឲ្យកូនខ្មែរទាំងអស់គ្នានៅប្រទេសកម្ពុជាកុំតែអស់សង្ឃឹមនៅតែមានសក្តីរឹងប៉ឹងតស៊ូស្មារតីតស៊ូជាមួយពួកយើងទាំងអស់គ្នាពួកយើងនឹងព្យាយាមអស់ពីសមត្ថភាពបាទដើម្បីជួយប្រទេសកម្ពុជាយើងនឹងផ្លាស់ប្ដូររបបលោកហ៊ុនសែនឲ្យតទៅបានបាទសូមអរគុណលោកពូសូមជម្រាបលាអរគុណណាស់បងអូនហើយចឹងសង្ឃឹមថាបងអូននឹងបន្តសកម្មភាពផុសរៀបចំបាទរៀបចំរូបភាពនៃការយើងនឹងព្រីនយើងម្នាក់ខំព្រីនមកសិលឹកទៅរូបនឹងទុកដើម្បីយើងរំលឹកផងពីព្រោះក្នុងលលាក្បាលដែលយើងឃើញមកកំណោនឹងវាមិនដឹងលលាណាជារបស់បងប្អូនសាច់ញាតិយើងរបស់ឪពុកម្ដាយយើងរបស់ជីដូនជីតាយើងឬក៏កូនក្មួយរបស់យើងយើងអត់ដឹងទេពួកជំនាន់ហ្នឹងគឺថាស្លាប់រង្គាលសាហាវជាទីបំផុតអញ្ចឹងហើយយើងយកមកដើម្បីយើងទី1យើងគោរពនឹងរំលឹកវិញ្ញាណខន្ធនៃការស្លាប់ដ៏ឈឺចាប់ទាំងអស់ហ្នឹងទី2ទៀតយើងចេញមកប្រឆាំងយើងប្រឆាំងជាមួយនឹងប្រទេសមហាអំណាចមួយដែលគាត់ហ៊ានធ្វើលូកដៃជួយកិច្ចការផ្ទៃក្នុងកម្ពុជាជួយរបបប៉ុលពតរហូតដល់ធ្វើឲ្យរបបនេះអាចកាប់សម្លាប់ជោគជ័យមនុស្សស្លាប់រាប់លានអ្នកបាទហើយអានេះមិនមែនយើងអ្នកនិយាយទេបាទមិនមែនអ្នកដតីនិយាយទេគឺជាឯកសារប្រវត្តិសាស្ត្រដែលមានសាក្សីមានបងប្អូនយើងដឹងទាំងអស់គ្នាអញ្ចឹងហើយថ្ងៃនេះខ្ញុំមានតែប៉ុណ្ណេះខ្ញុំនឹងសូមជម្រាបបងប្អូនបន្ថែមថាពួកយើងកំពុងតែធ្វើកិច្ចការនេះជំរុញឲ្យកិច្ចការបាតកម្មនេះបានជោគជ័យអញ្ចឹងសម្រាប់បងប្អូនគឺត្រៀមខ្លួនដើម្បីចូលរួមឲ្យម្នាក់ខ្ញុំសូមជម្រាបរំលឹកម្ដងទៀតគឺថាបើសិនជាមានលទ្ធភាពជាពិសេសបងប្អូនខ្មែរណាដែលមានរងពុំក្នុងការបោះពុំទាំងអស់ហ្នឹងអាចជួយសម្រួលបោះពុំឬក៏យកថ្លៃធូរថ្លៃអីទៅដើម្បីយើងមានរូបភាពទាំងអស់ហ្នឹងច្រើនថ្ងៃណាបាត់ប្រកម្មយើងឈោមកជួររាប់យប់រយម៉ែត្រដើម្បីយើងដាក់តាំងឲ្យអានេះដូចតាំងពីពណ៌ជិះឲ្យពិភពលោកមើលឃើញដើម្បីសម្ដែងនៃការប្រឆាំងឈឺចាប់របស់យើងពេលហ្នឹងអាចចិននឹងដកថយព
ពេលហ្នឹងហ៊ុនសែនកាន់តែអាម៉ាស់មុខហើយហ៊ុនសែនកាន់តែអាម៉ាស់មុខហ៊ុនសែនកាន់តែធ្វើទង្វើកាន់តែមានកំហុសហ៊ុនសែនកាន់តែឯកោហើយកាន់តែឯកោហ៊ុនសែនដូចជាមនុស្សកាន់តែវល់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 អាចថ្ងៃណាមួយអាចធ្វើរហូតដល់អត្តធិបខ្លួនឯងថាបានហើយអញ្ចឹងសេចក្តីសង្ឃឹមរបស់យើងតតែយើងធ្វើសកម្មភាពបើយើងមិនធ្វើសកម្មភាពយើងអត់មានសង្ឃឹមដើម្បីស្ដារសង្គមជាតិបានមកវិញទេអានឹងចំណុចទី1ចំណុចទី2ខ្ញុំក៏លើកឡើងហើយលោកជុំសេរីសុខុមដែលម្សិលមិញគាត់និយាយខ្ញុំចាប់បារម្ភណាស់គឺគណៈបកសង្គមជាតិចង់ដើរទៅឲ្យឆ្ងាយទៅពង្រឹងវិន័យផ្ទៃក្នុងបកឡើងវិញរៀបចំក្បាលម៉ាស៊ីនឡើងវិញត្រូវតែអញ្ជើញលោកសំរងស៊ីដែលជាបីដាស្ថាបនិកគណៈបកសង្គមជាតិនឹងចូលរួមកិច្ចការដឹកនាំឲ្យមានអំណាចពិតប្រាកដផ្ទៃក្នុងគណៈបកមិនមែនអ្នកនេះអ្នកនោះមានសិទ្ធិនិយាយអីសែងចិត្តត្រូវធ្វើអីណាអញ្ចឹងអត់ទេគឺថាលោកសំរងស៊ីត្រូវតែមានអំណាចពិតក្នុងការដឹកនាំប្រជាហើយស្ថាបដឹកនាំទាំងអស់ចូលរួមចំណាយក្នុងការគ្រប់គ្រងពីព្រោះមានតែការហៅថាឯកភាពបញ្ជាពីលើដល់ក្រោមទេបានធ្វើឲ្យគណៈបក្សសង្គមជាតិខ្លាំងហើយដឹកនាំសកម្មភាពខ្លាំងនឹងធ្វើឲ្យយើងមានឱកាសទទួលបានជោគជ័យទៀមទាឡើងវិញលទ្ធិប្រជាធិបតេយ្យសេរីពហុបកមិនឲ្យហ៊ុនសែន plon កាន់កាប់បានជាដាច់ខាតបាទមានតែប៉ុណ្្នឹងទេបងប្អូនថ្ងៃនេះសូមអរគុណណាស់សូមគោរពជម្រាបលាបងប្អូនទាំងអស់គ្នាហើយយើងនឹងមានអីបើបន្ថែម share អំពីបញ្ហាបាតកម្មនេះយើងនឹងជម្រាបនៅពេលក្រោយប៉ុន្តែបងប្អូនម្នាក់ម្នាក់ត្រូវជួយជំរុញជួយផុសជួយ share អំពីបាតកម្មនេះជួយ share អំពីអង្គិតកម្មនៃបនបល័យពុះសាសនេះឲ្យខ្មែរយើងនៅចងចាំជានិច្ចហើយកុំឲ្យភ្លេចហើយឥឡូវនេះគេកំពុងតែយកបាតកម្មរឿងលោកថាចុះហត្ថលេខារឿងកោះត្រល់ឬរឿងនាងពេជ្រមេងពេជ្រចន្ទាយដើម្បីគេបង្វែរដានយើងទេបងប្អូនបង្វែរដានកុំឲ្យយើងចាប់អារម្មណ៍រឿងលទ្ធផលបោះឆ្នោតទៀតព្រោះហ៊ុនសែនឥឡូវខ្លាចណាស់អាណានិយាយរឿងបោះឆ្នោតគាត់ហាមគ្នាផ្ទៃក្នុងគាត់មិនឲ្យកសែតដល់អីនិយាយរឿងលទ្ធផលអីទៀតទេហើយឈប់និយាយអស់ទៅពីព្រោះគាត់ដឹងថាកាន់តែនិយាយកាន់តែអាម៉ាស់មុខអញ្ចឹងហើយគាត់ទៅកើតឲ្យមានព្រឹត្តិការណ៍នេះព្រឹត្តិការណ៍នោះឲ្យយើងបង្វែរដានយើងទៅចាប់អារម្មណ៍រឿងផ្សេងកុំឲ្យយើងគិតរឿងជាតិរឿងជាតិដែលស្លាប់ព្រោះនៅលទ្ធិប្រជាធិបតេយ្យនៅពេលនេះហើយនៅពេលដែលហ៊ុនសែនជោគជ័យក្នុងការបង្កើតរដ្ឋាភិបាលហើយអន្តរជាតិអាចទទួលស្គាល់បាននោះគឺលទ្ធិប្រជាធិបតេយ្យយើងមិនស្លាប់សង្គមជាតិនឹងស្លាប់ជារៀងរហូតអញ្ចឹងហើយយើងកុំទុកឲ្យគេបង្វែរដានយើងយើងនៅប្រមូលផ្ដុំអារម្មណ៍យើងទៅលើបញ្ហាបោះឆ្នោតប្រមូលផ្ដុំអារម្មណ៍យើងទៅលើការប្រឆាំងលទ្ធផលការបោះឆ្នោតខ្លាំងខ្លាយប្រមូលអារម្មណ៍យើងទៅលើប្រឆាំងការបង្កើតរដ្ឋាភិបាលចេញពីការបោះឆ្នោតដ៏ខុសច្បាប់នេះចឹងហើយហើយយើងប្រមូលអារម្មណ៍ទៅលើការប្រឆាំងប្រទេសបរទេសមហាអំណាចគឺចិនដែរកំពុងតែកុខ្លឿនបន្តគ្រប់គ្រងរដ្ឋាភិបាលខុសច្បាប់នេះបាទខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនសូមអរគុណនិងសូមគោរពជម្រាបលាបាទ